Soren ផាំងពេលត្រូវបាញ់ដោយប្រយោគនេះគេដៀងមើលបងធំដែលនៅតែធ្វើមុខមាត់មិននិយាយមិនស្ដីដោយទម្លាប់បន្ទាប់មកក៏សម្រេចចិត្តដើរឆ្ងោកមុខទៅអង្គុយក្បែរមេហ្វ្រីដែលអង្គុយស្ងប់ស្ងៀមធ្វើខ្លួនស្ដាប់បង្គាប់ដោយមនុស្សគ្មានបញ្ហាបេះដូងពេល Soren អង្គុយបែរខ្នងដាក់ Lowell ក៏បូនមាត់សួរ Memphis ដែលសើចញឹមនោះអូនពៅធ្វើដៃធ្វើជើងទៅរកអ្នកដែលពេលនេះអង្គុយក៏អន្ទាក់ខ្លានៅកៅអីក្បែរគ្រែទើបគេងាកទៅប្រសពនឹងភ្នែកកាចមួយនោះរបស់កាព្រានិងសួរសំណួរដោយមិនមាត់ខ្ញុំជាប្រមុខត្រកូល Markides ប្រៀបដូចជាមេគ្រួសារខ្ញុំមានសិទ្ធិទប់ស្កាត់ហេតុការណ៍ស្មុគស្មាញដែលឯងនឹងកើតឡើងនាពេលអនាគតកាព្រាក្រឡេកមើល Soren ដែលទីថាកំពុងតែខឹងគេហើយក៏ដកដង្ហើមធំគេនៅតែធ្វើខ្លួនជាមនុស្សគ្មានបេះដូងមិនខ្វល់ទេថាអ្នកណាឈឺអ្នកណាថ្កាត់តែអ្នកដែលវេទនាហាក់ដូចជាស្លាប់ទាំងរស់មិនមែនមនុស្សក្នុងត្រកូលរបស់គេនោះទេការពិតគេមិនបានធ្វើស្អីស្រីរបស់ Soren គ្រាន់តែឃើញថានាងមិនគួរឲ្យទុកចិត្តនិងស័ក្តិសមនឹងកម្ចាត់ចេញពីជីវិតរបស់ប្អូនប្រុសតែប៉ុណ្ណោះទាស់ត្រង់ថាអាមសៀននោះមិនស្ដាប់បង្គាប់គេដែលវាអង្គុយធ្វើមុខសោកសៅវាគ្រាន់តែជារូបភាពបោកប្រាស់តែប៉ុណ្ណោះឯងកុំទៅជឿវាពេកខ្ញុំមិនទាន់បានធ្វើស្អីទាំងអស់អាពីរអ្នកនោះវាសុំក្រឡុំគ្នារាក់តែឯងដោយរូបភាពប្លែកៗថ្មីការព្រាបាញ់ខ្សែភ្នែកកាយដាក់ Soren នៅ Memphis Lowell ងាកទៅញញចង្គមដាក់ប្អូនប្រុសទាំងពីរនាក់កំពុងគិតថាវាប្លែកព្រោះបាននរណាមានបញ្ហាគឺមិនអាចទៅរួចនោះទេដែលគេមិនអាចដឹងពីសកម្មភាពដែលតាមពិត Soren គ្រាន់តែធ្វើពុតដើម្បីឲ្យខ្លួនឯងមើលទៅគួរឲ្យអាណិតតែប៉ុណ្ណោះឯងដែលមាន Memphis អាចកំពូលបោកប្រាស់ជួយជ្រោមជ្រែងផងដែរចុះស្រីរបស់ឯងមកដែរឬក៏អត់ទេការព្រាមានទឹកមុខក្រមើភ្លាមគេងាកមករក Lowell និងដូរជើងឯកោអន្ទាក់ខ្លាអែនខ្នងផ្អែកនឹងកៅអីដាក់ដៃទាំងពីរទៅលើភ្នែកគិតថាមិននិយាយពីកាធាប៉ុន្តែខ្សែភ្នែកដាក់សម្ពាធនោះវាធ្វើឲ្យគេនេះនិយាយដោយសម្លេងរាបស្មើនាងនៅតែសុខសប្បាយហើយខ្ញុំគឺជាមនុស្សតែម្នាក់គត់ដែលរវល់នឹងនាងបានឯងទៅរវល់នឹងមនុស្សរបស់ឯងទៅអនុញ្ញាតឲ្យពួកយើងចូលទៅដល់នាងបន្តិចមិនបានទេឬយ៉ាងហោចណាស់ក៏ដើម្បីជាការបង្កើតទំនាក់ទំនងរវាងអនាគតបងថ្លៃនិងបងអូនថ្លៃ Lowell បងអាបបងប្រុសដោយទឹកមុខញឹមហើយមិនមែនមានតែគេទេដែលមានអាការៈបែបនេះ Soren ដែលមុននេះធ្វើមុខសោកសៅ Memphis ដែលមិនមាត់មិនកក្រំគ្នាសើចញឹមបងអាបផងដែរពួកគេទាំង3នាក់ងាកមើលមុខគ្នាវាយចិញ្ចើមដាក់គ្នាប៉ុន្តែក៏ត្រូវបិទមាត់លឿនដូចព្យុះពេលជួបនឹងខ្សែភ្នែកខូខើនោះ Lowell លើកដៃស្ដាំបក់ហើយលើកមកបិទមាត់ក្រវីក្បាលខ្លាំងព្រមទាំងធ្វើសម្លេងកងួប៉ុន្តែក៏ដកដៃចេញសើចហេះដាក់បងធំបានខ្ញុំមិនព្រមបិទមាត់មិនចាំបាច់និយាយពីនាងច្រមុះនោះទេបើឯងមិនអនុញ្ញាតការព្រាមិនបានថាអ្វីមិនសុំអីតែងូក្បាលបន្ទាប់មកក៏សម្លឹងមើលអ្នកអង្គុយនៅលើគ្រែយូគួសមទើបចូលរឿងរបស់ Lowell វិញខ្ញុំដឹងថាពួកនោះវាស្លាប់អស់ហើយឯងដោះស្រាយបញ្ហារួចរាល់មែនទេហើយឯងគិតថាជានរណាគេពេលបងធំនិយាយសាច់ការ Soren និង Memphis ក៏ដើរមកអង្គុយនៅលើគ្រែភ្លាមខ្ញុំមិនចង់ចោទអ្នកណានោះទេតែជឿជាក់ថាគិតមិនខុស Lowell និយាយតាមត្រង់ពួកគេមិនធ្លាប់មានអាចកំបាំងចំពោះគ្នាជាពិសេសរឿងសត្រូវយ៉ាងរិនយេការព្រាមិនចាំបាច់ខាតពេលគិតដែលដឹងពីមនុស្សជំនិតដែលរាយការណ៍ពីសកម្មភាពប្អូនប្រុសទាំង3ឲ្យស្ដាប់មករហូតធ្វើឲ្យដឹងថា Lowell មានសត្រូវចងអាឃាតឈ្មោះយ៉ាងរិនយេជាកូនប្រុសអតីតម៉ាហ្វៀដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញរបស់ម៉ាកៅប៉ុន្តែចែកឋានកាលពីច្រើនឆ្នាំមុនកាលនោះឪពុករបស់គេនៅឪពុករបស់យ៉ាងរិនយេមានទំនាក់ទំនងដ៏ល្អនឹងគ្នាប៉ុន្តែពេលមកដល់ចំនួនកូនមិត្តភាពនោះក៏คล้ายជាសត្រូវដោយយ៉ាងរិនយេមានបំណងឡើងសោយរាជលើបល្ល័ង្កកំពុងតែកាន់កាប់នេះ
ប៉ុន្តែពួកគេមិនបានពិភាក្សាគ្នាវែងឆ្ងាយពីយ៉ាងរញ្ញេផងទ្វេបន្ទប់ក៏ត្រូវគោះពី3ដង Lowell ងាកខ្វាប់ទៅមើលមុនគេធ្វើឲ្យ3នាក់ទៀតមើលមុខគ្នាយល់ពីអាកប្បកិរិយានោះទើបកាព្រៀលងូក្បាលដាក់ប្អូនប្រុសទាំង2នាក់ឲ្យចេញពីបន្ទប់ព្រោះមើលអាការៈអ្នកជំងឺហើយគឺចង់បានថ្នាំព្យាបាលរបួសឡើងញ័រខ្លួន Mary ជាអ្នកទៅបើកទ្វារហើយដើរមករកបងប្អូនវិញខណៈដែលភ្នែកសម្លឹងមើលអ្នកដែលដើរតាម Walcott ចូលមកនោះខ្សែភ្នែក4គូដែលមើលមកធ្វើឲ្យ Jamie ភើតពោះនេះជាលើកដំបូងដែលនាងបានជួបបងប្អូនត្រកូល Markides ពេលនៅជុំគ្នារស្មីនៃភាពសង្ហារបស់ពួកគេចាក់ភ្នែកនាងចង់ខ្វាក់ទៅហើយ Jamie នេះបងប្រុសរបស់ខ្ញុំ Gabriel ពីរនាក់នោះគឺប្អូនប្រុសរបស់ខ្ញុំ Soren និង Mary Lowell ណែនាំប្រាប់នាងដោយសម្លេងដ៏ពិរោះណាស់ពួកឯងស្គាល់នាងហើយគេដឹងថាបងប្អូនទាំង3ដឹងពីសកម្មភាពរបស់គេដោយការបញ្ជាឲ្យកូនចៅតាមដានសកម្មភាពជីវិតរបស់គេមិនខុសពីគេដែលតាមដានពួកនោះដូចគ្នាការព្រាងក់ក្បាលបន្តិចជាការរាក់ទាក់នាងក្រមុំដែលដើរចូលមកនោះហើយក៏ដើរចេញពីបន្ទប់ដោយមិននិយាយអ្វីមួយម៉ាត់ខុសពី Soren និង Mary ដែលបង្ហាញអាកប្បកិរិយាចង់ស្គាល់នាងធ្វើអ្នកជំងឺដែលដេកនៅលើគ្រែយូរមកហើយនោះមិនដេញដោយបន្ទប់មុខសប្បាយចិត្តដែលនាងមកគេលើកដៃស្ដាំមករកដើម្បីទីនាងមកអោបប៉ុន្តែ Jamie ជ្រួញច្រមុះដាក់ថែមទាំងមិនព្រមដើរទៅរកទៀតផងព្រោះថាមនុស្សរបស់លោកតាអូខ្ញុំមកនឹងណានាងធ្វើឈើដាក់ភ្នែកដៃសម្លឹងមើលមកឡើងចង់ជ្រុះទៅហើយបានចឹងមានន័យថាមិនបារម្ភពីខ្ញុំទេមែនទេគេធ្វើមុខសោកសៅតូចចិត្តតូចថ្លើមហើយក៏បាយខ្នងដាក់នាងមិនបារម្ភពីគេអញ្ចឹងគេមិនហ៊ានទាមទារចំណាប់អារម្មណ៍នោះទេហើយទង្វើនោះធ្វើឲ្យ Jamie រអៀសចិត្តដែលខ្លួនឯងនិយាយរៀងខ្លាំងបន្តិចទើបតាទៅចូលចិត្តក្រេនិងនិយាយដោយសម្លេងស្រទន់ហើយនេះលោកចាំអីតាហើយ Lowell ងាកមកវិញនិងញញឹមពុកព្រាយដាក់នឹងរំកិលខ្លួនយ៉ាងលំបាកតិចចិត្តដោយសារខ្លាចល្ខោនមួយឆាកនេះវាមិនដូចជាការពិតហើយទះពុកក្បែរខ្លួនតិចតិចអង្គុយចុះមក Jamie ព្រមដាក់គូតចុះតាមសំណុំពរអ្នកជំងឺហើយក៏ត្រូវគេស្រវាចាប់ដៃមកដាក់នឹងកដើម្បីវាស់កម្ដៅនាងញញឹមពេលឃើញថាមិនបានការអ្វីធ្ងន់ធ្ងរអាចនឹងក្តៅខ្លួនអូនខុសពីធម្មតាបន្តិចតែក៏ល្អដែលមិនក្តៅខ្លាំងហើយគិតថាងើបចេញដើម្បីឲ្យគេដេកបានស្រួលប៉ុន្តែ Lowell បែរជាស្រវាចាប់ដៃនាងជាប់នឹងក្រវីក្បាលខ្ញុំសុំអោបបន្តិចមក Jamie ខ្សែភ្នែកអង្វរកដែលមើលមកនោះធ្វើឲ្យនាងទន់ចិត្តមិនហ៊ានបដិសេធព្រោះនាងបារម្ភពីគេខ្លាំងនាងក្រមុំដាក់គូចុះវិញហើយខិតទៅជិតអែនខ្លួនទៅសង្ងំក្នុងរង្វង់ដៃដ៏រឹងមាំនោះដោយដៃអោបចង្កេះរបស់គេដោយព្យាយាមមិនឲ្យប៉ះដៃខាងឆ្វេងការពិតនាងដឹងចរិតមនុស្សល្បិចហើយតែក៏អើតាមដោយសារពេលដែលWalcottទៅយកនាងបានសួរនាំពីអាការៈរបស់គេរួចទៅហើយនោះនាងញញឹមពព្រានឹកអស់សំណោចនឹងវិធីស្ទូចស្រីរបស់ម៉ាហ្វៀវាធ្វើឲ្យនាងមានមោទនភាពដូចជាខ្លួនឯងជាមនុស្សសំខាន់របស់គេណាស់ប៉ុន្តែគ្រាន់តែគិតប៉ុណ្ណោះព្រោះការពិតគេចាត់ទុកនាងត្រឹមជារបស់លេងតែមិនទាន់ធុញទ្រាន់ប៉ុណ្ណោះនាងញញឹមសោកសៅអោបគេកាន់តណែនដោយភ្លេចខ្លួនព្រមទាំងសង្កត់មកបោមាត់នឹងដើមទ្រូងខាងឆ្វេងរបស់គេដើម្បីបញ្ជូនអារម្មណ៍ព្រួយបារម្ភទៅឲ្យលោកនេះនៅតែជាបិសាចដដែលនាងប៉ាន់ប្រមាណតាមរយៈហេតុការណ៍ជុំមិញនេះដែលត្រូវបានចុះព័ត៌មានយ៉ាងកក្រឹកកក្រែងថា Lowell Markides ត្រូវលបប្រហារតែសំណាងល្អដែលមិនរបួសធ្ងន់ធ្ងរខណៈដែលខាងសត្រូវងាប់ខ្ទេចគ្មានសល់
នេះហើយដែលនាងហៅគេថាបិសាចគ្រប់យ៉ាងដែលកើតឡើងនៅលើលោកនេះគឺវាមានហេតុផលរបស់វាណាចេមីជួនកាលជាងក៏មិនអាចគ្រប់គ្រងវាបានសរុបទៅផ្អាករឿង stress សិនស្អែកនេះនាងនឹងបានទៅធ្វើការវិញសង្ឃឹមថានៅតែមានពេលឲ្យគ្នាខ្លះនាងបន្តបសំណួរនោះព្រោះដឹងច្បាស់ថាទូបដិសេធដាច់ក្បាលដាច់កន្ទុយក៏មនុស្សឈួតអំណាចម្នាក់នេះនៅតែអាចធ្វើឲ្យនាងចោះញោមដដែលនឹងការពិតមិនមែនមកពីការធុញទ្រាន់ឬក៏ភ័យខ្លាចតែមកពីនាងពេញចិត្តព្រមធ្វើជាទេសកលរបស់គេទេសកលស្នេហានៅក្នុងកលៀតងងឹតទីបំផុតនាងមិនអាចបដិសេធខ្លួនឯងបានតែក៏ដាស់តឿនខ្លួនឯងមករហូតថាថ្ងៃមួយនាងនឹងត្រូវចាក់ចេញពេលការធុញទ្រាន់របស់គេមកដល់នោះបន្ទាប់ពីនាំអ្នកជំងឺចូលដេកដែលលងលក់ព្រោះថ្នាំរួចរាល់នោះចេមីក៏សម្រេចចិត្តថាត្រឡប់ទៅខុនដូដោយរងចាំឲ្យលូវែលភ្ញាក់តាមដែលបានសន្យានោះនាងគិតថាពេលនេះគេត្រូវការពេលវេលានៅជាមួយនឹងបងប្អូននាងក្រមុំបើកទ្វារថ្នមហើយក៏បិទថ្នមព្រោះខ្លាចរំខានដល់អ្នកជំងឺទោះដឹងថាគេដេកលក់ទៅហើយប៉ុន្តែប្រុសម្នាក់នោះរវាសឹងស្លាប់បើភ្ញាក់ដឹងខ្លួនហើយស្រែកឡូឡាច្បាស់ជាមិនបានទៅផ្ទះល្មមតែក៏ភ្ញាក់ថយក្រោយវិបុកនឹងជញ្ជាំងពេលងាកមកឃើញវ៉ខតឈរធ្វើរឹកដូចជាមនុស្សយន្តនៅចំពោះមុខនាងលើកដៃស្ទាបទ្រូងសម្រួលការដកដង្ហើមឲ្យធម្មតាវិញមានការអ្វីទៅគឺថាលោកកាព្រៀលត្រូវការជួបអ្នកនាងបាទនាងមិនចង់ដើរតាមវ៉ខតនោះទេប៉ុន្តែមិនអាចបដិសេធបានពេលដើរមកដល់បន្ទប់ទទួលភ្ញៀវជាន់ក្រោមក៏ត្រជាក់ដៃត្រជាក់ជើងតែក៏ព្យាយាមរំងាប់អារម្មណ៍នោះរីករាយដែលបានជួបម្ដងទៀតកាព្រៀលដែលងាកមកឃើញនាងឈរក៏កែកនៅមាត់ទ្វារបន្ទប់ទទួលភ្ញៀវក៏រាក់ទាក់ដោយសម្លេងរាងកាយតាមស្ទាយរបស់គេនោះធ្វើឲ្យអ្នកឈរនៅមាត់ទ្វារមិនហ៊ានកម្រើកសោះកៅភ្នែកពណ៌ត្នោតមាសដូចឡូវែលនិងបងប្អូនរបស់គេឯទៀតនោះមើលមកនាងតាំងពីក្បាលដល់ចុងជើងមិនមែនជាការមើលដោយការប្រមាថមើលងាយតែមើលដោយការវាយតម្លៃណាស់ចេមីដកដង្ហើមចូលឲ្យជ្រៅដើម្បីហៅកម្លាំងចិត្តឲ្យខ្លួនឯងវិញរួចក៏ឈរនៅចំពោះមុខគេបែបនេះទៅហើយបើចង់រត់គឺមិនមែនជាអ្នកកាសែតរហ័សនាម Spicy ទើបនាងដើរយឺតទៅឈរនៅកណ្ដាលបន្ទប់ភ្នែកក៏សម្លឹងមើលកំឡោះពីអ្នកទៀនលឿនដូចព្យុះហាក់ដូចមើលឲ្យតែរួចពីមើលពួកលោកត្រូវការជួបខ្ញុំមិនដឹងថាមានការអ្វីនោះទេនាងទប់ចិត្តទប់កាយមិនឲ្យញ័រទាំងដៃទាំងពីរត្រជាក់ស្រេបដូចជាតកកការដែលលូវែលត្រូវលបបាញ់បែបនេះនៅនាងសុំក្រឡុំនឹងមេខ្លោងឬក៏អត់ទេការព្រាលស៊ូត្រង់ភ្នែកដៃសម្លឹងមើលនាងត្រជាក់ស្រេបតាមចរិតអ្នកដែលទើបទៅជួបគ្នានោះគេក៏មិនធ្លាប់ទុកចិត្តអ្នកណាតតែរឿងរ៉ាវពិតប្រាកដត្រូវបានលាតត្រដាងពេលត្រូវសួរបែបនេះការភ័យខ្លាចដែលសង្ងំនៅក្នុងសរសៃឈាមវាក៏រលាយបាត់មួយរំពេចចេមីខាំមាត់ឈឺចិត្តមកដោយខឹងចិត្តបងប្អូនត្រកូលនេះចរិតដូចគ្នាណាស់ចូលចិត្តទម្លាក់កំហុសឲ្យអ្នកដទៃធ្វើដូចជាខ្លួនឯងជាចៅក្រមតុលាការកំពូលហើយមិនក៏ពួកលោកចូលចិត្តចោទប្រកាន់អ្នកដទៃម្លេះប្អូនប្រុសលោកក៏អញ្ចឹងផងដែរពួកយើងមិនបានចោទប្រកាន់ទេណាស្រីស្អាតនេះគេហៅថាសួរព្រោះនៅមានការជឿជាក់ចំពោះអ្នកនាងបើពួកយើងគិតថាអ្នកនាងជាបពពួកនោះតើហៅមកសួរឲ្យខាតពេលធ្វើទៅសរ៉េនិយាយយ៉ាងសុភាពសំឡេងក៏ស្រទន់ព្រោះមនុស្សចំណិតទាំងពីររបស់ឡូវែលរាយការណ៍ពីចរិតរបស់អ្នកកាសែតម្នាក់នេះឲ្យស្ដាប់អស់ទៅហើយបន្ទាប់ពីត្រូវពួកគេដាក់សម្ពាធ
ទើបព្រមហៅមាត់ពិសេសរឿងដែរពាក់ព័ន្ធនឹងស្រីម្នាក់នេះ Jamie មានអារម្មណ៍ល្អបន្តិចនឹងសម្ដីរបស់ Soren ហើយពេលដែលងារដៃអញ្ជើញឲ្យអង្គុយទើបនាងមិនបដិសេធព្រមអង្គុយនៅលើសាឡុងនោះតែក៏លួចមើលការព្រារហូតក្នុងចិត្តក៏លួចប្រៀបធៀបបងប្អូនរបស់ពួកគេទាំង4ដែលមានបុគ្គលិកលក្ខណៈខុសគ្នាតែចរិតផ្នែកខូខើនិងឈាមត្រជាក់របស់ពួកគេ 100% ទើបដូចគ្នាបែបនេះនាងដកដង្ហើមធំហើយក៏ងើយមុខមើល Soren អធិប្បាយទៅពួកលោកក៏មិនជឿផងដែរពួកលោកជឿជាក់ខ្លួនឯងពេកហើយសំដីម្ទេហិលនោះធ្វើឲ្យកំឡោះទាំង3នាក់ប៉ះជើងតាមគ្នាតែរហ័សសម្របទឹកមុខធ្វើដូចគ្មានអារម្មណ៍អ្វីនឹងពាក្យជេរដោយប្រយោលនោះធ្វើចិត្តឲ្យត្រជាក់សិនទៅស្រីស្អាតសរុបទៅយើងនឹងស្ដាប់អ្នកនាងនិយាយ Mayfrey លើកដៃទាំងពីរដាក់ត្រឹមស្មាជាការព្រមចោះចាញ់និងញញឹមពព្រាយព្រមទាំងដើរមកអង្គុយទល់មុខនឹងនាងក្នុងចំណោមបងប្អូនទាំងអស់គេរស់រាយជាងគេភាពពភ្លេចពភ្លោយដែលខំសន្សំអាចជួយឲ្យអ្នកកសែតស្រីជឿជាក់និងព្រមនិយាយជាមួយខ្ញុំមិនដឹងមិនលើឬក៏ពាក់ព័ន្ធអ្វីនឹងរឿងដែលកើតឡើងនេះខ្ញុំមិនដឹងផងថាល្វែត្រូវលួចបាញ់បើមនុស្សចំណិតរបស់លោកមិនទៅរកខ្ញុំនោះការពិតវាគ្មានអ្វីប្លែកនោះទេគេចូលចិត្តប្រើអំណាចបញ្ជាកូនចៅឲ្យចាប់អ្នកនេះអ្នកនោះតាមអំពើចិត្តរបស់គេប៉ុណ្ណោះនាងញញឹមចំអកជោគវាសនារបស់ខ្លួនតែត្រូវបិទមាត់ពេលសម្លេងកាយរបស់មនុស្សម្នាក់ក៏មិនលើឡើងគិតថាអ្នកនាងកំពុងយល់ច្រឡំ Lowell មិនធ្លាប់ចាប់អ្នកណាតែពីនោះទេអ្នកនាងជាមនុស្សដំបងហើយនិងជាមនុស្សតែម្នាក់គត់បងធំនិយាយដោយសម្លេងកាចដដែលហើយក៏ដើរមកឈរទល់មុខនឹងនាងព្រមទាំងអោនមើលដែលធ្វើឲ្យនាងខ្លាចរឿងព័ត៌មានដែលត្រូវផ្សាយបើខ្ញុំប្រាប់ថាខ្ញុំមិនមែនជាអ្នកធ្វើនោះតើពួកលោកជឿដែរទេនាងសម្រេចចិត្តងើយមុខមើលបងធំមុនគេបន្តដោយ Soren និង Mayfrey ដែលពួកគេក៏មើលមកនាងផងដែរដោយមិនមាត់មិនកមើលដោយខ្សែភ្នែកទទេស្អាតហាក់ដូចមើលអាកាសធាតុនោះហើយដែលធ្វើនាងមិនបាច់ខាត់ពេលអធិប្បាយព្រោះមិនថានិយាយប៉ុន្មានដងមិនថានិយាយជាមួយអ្នកណានោះទេក៏ចម្លើយរបស់នាងមានឲ្យដូចគ្នានាងងើបឈរញញឹមទាំងជូរចត់និយាយដោយសម្លេងហត់នឿយ Lowell ក៏គិតដូចជាពួកលោកផងដែរទើបខ្ញុំត្រូវចាប់ខ្លួនមកកាន់ទីនេះនឹងអីផ្ដាំប្រាប់គេផងណាថាខ្ញុំមិនមែនជាអ្នកខុសគេចាប់មនុស្សខុសហើយនាងវិតែឲ្យទឹកភ្នែកហូរទៅហើយបើមិនគិតឃើញថាវាជារឿងគួរឲ្យអាម៉ាស់ណាស់តែក៏មិនអាចបង្ហាញអាកប្បកិរិយាឲ្យឃើញនិងសម្រេចចិត្តងក់ក្បាលដាក់កំឡោះទាំង3នាក់ជាការលាហើយដើរឆ្ងោកមុខឆ្ងោកមាត់ចេញពីបន្ទប់ទទួលភ្ញៀវព្រោះមិនអាចបង្គាប់ខ្លួនឯងឲ្យរឹងមាំបានបន្តទៅទៀតពេលនាងចេញទៅបាត់ Mayfrey ក៏ងើយមើលពីដាននិងដកដង្ហើមធំគេគិតនៅក្នុងចិត្តថាមនុស្សស្រីម្នាក់មានបុគ្គលិកលក្ខណៈនិងចរិតខុសគ្នាហើយដោយពាក្យសម្ដីនិងប្រយោគចុងក្រោយរបស់ Jamie ធ្វើឲ្យគេនេះអស់សំណោចតាមចរិតមនុស្សកំហុសខុសមនុស្សតែមិនខុសបេះដូងស្រីម្នាក់នេះខ្លាំងដល់ហើយណោះស្រីខ្លះទាំងរឿងមាំពូកែទាំងក្លាហានតែចុងក្រោយក៏គេចមិនផុតពីកណ្ដាប់ដៃពួកយើងមែនទេ Soren ជ្រាបភ្នែកមើលប្អូនប្រុសដោយការដាក់ទោសអ្វីដែលបង្ហាញឲ្យឃើញនៅក្នុងខ្សែភ្នែកគឺការមិនទុកចិត្តព្រោះមិនថានិយាយគ្នារឿងអ្វីចុងក្រោយក៏បាញ់មករកគេតែរហូតណាស់មិនដឹងថា Mayfrey ជើងល្អនេះមានគោលបំណងអ្វីទៅនាងក៏និយាយត្រូវហើយណាយើងមិនគួរចោទប្រកាន់នាងដោយគ្មានភស្តុតាងនោះទេតែក៏មិនមែនថាទុកចិត្តត្រូវឃ្លាំមើលបន្តថាអ្នកណាឲ្យប្រកាសដែលចង់ផ្ដួលអំណាចរបស់ Lowell នោះខ្សែភ្នែកមុតស្រួយសម្លឹងមើលទ្វេបន្ទប់ទទួលភ្ញៀវប្រកាសណាស់ថា Jamie ចេញទៅបាត់ទៅហើយគេក៏មិនបាច់ខាត់ពេលគិតនិយាយជាលើកទី2ផងដែរប៉ុណ្ណឹងក៏អាចមើលដឹងខ្លះៗហើយគ្រាន់តែត្រូវរងចាំមើលស្ថានភាពបន្តទៀតតែប៉ុណ្ណោះ Mayfrey ក៏និយាយត្រូវស្រីម្នាក់នោះខ្លាំង
នាងជាមនុស្សស្រីហ៊ានស៊ីហ៊ានសងមិនខ្លាចអំណាចបារមីអ្នកណានោះទេតែនាងជាជនបរិសុទ្ធតែមិនដឹងរឿងអ្វីដែលកើតឡើងនេះឬមិនអញ្ចឹងប្រហែលជាដឹងឆាប់នេះគិតថាបងប្រុសទី2យកទេហ្នឹងម្នាក់នេះមេហ្វ្រីអូនទៅខ្សឹបសួរបងធំដោយរកពីបេះបួយគួយធាក់ចិញ្ចាំក្រាស់កន្ត្រាក់ជាចង្វាក់ខណៈដែលភ្នែកបាញ់ពន្លឺជ្រលើមដាក់បន្ទាប់មកក៏ងាកទៅមើលសរ៉ែនហើយក៏ញាក់ស្មាដាក់តិចខ្ញុំគ្មានបញ្ហានឹងប្អូនថ្លៃម្នាក់ណាក៏ដោយបើនាងសាកសមនឹងតំណែងកូនប្រសារស្រី Marquis ចម្លើយរបស់កាព្រាធ្វើឲ្យអ្នកខ្លះលួចព្រោះខ្យល់ដង្ហើមតាមមាត់ប៉ុន្តែទង្វើនោះគេចមិនផុតពីភ្នែកស្ទាំងរបស់គេបងធំនៃ Marquis ញយចុងមាត់តែមិនមែនជាការចំអកឬក៏រៀនដានវាជាស្នាមញញឹមបន្ទាប់មកក៏ដើរចេញពីបន្ទប់ទទួលភ្ញៀវយ៉ាងសង្ហាស័ក្តិសមជាប្រមុខត្រកូលណាស់ចេមីអង្គុយក្តោបសៀតផ្កាផងអង្អែក្បាលផងអង្អែមុខផងជាច្រើនដងដោយចិត្តខ្វល់ខ្វាយណាស់យប់នេះមានពិធីជប់លៀងគម្រប់ខួបនៃការបង្កើតកាស៊ីណូ Cafrote របស់ Lowell Marquis ហើយនាងក៏ត្រូវទៅយកព័ត៌មាននៅទីនោះផងដែរនាងក្រមុំរៀងចាមិនតាន់បាត់ផងតាំងពីព័ត៌មានកាលនោះព្រោះវាធ្វើឲ្យជីវិតរបស់នាងប្រែប្រួលពីបាតដៃទៅខ្នងដៃដូច្នេះហើយទើបការងារនេះអ្នកដែលមិនចង់ទៅត្រូវអង្វរផងជួលផងឲ្យចាងមេលីទៅជំនួសតែត្រូវបដិសេធដាច់ក្បាលដាច់កន្ទុយព្រោះមិនត្រូវការយកជីវិតទៅប្រថុយហើយរងពំនឹងត្រូវបញ្ជាឲ្យបិទជាលើកទី2នោះនាងយករោព្រាត្រីពណ៌កុលាបក្រហមមកពាក់តាមពិតទៅនាងគ្មានចេតនាប្រាឈុតនេះនោះទេតែសម្លាញ់ទាំងពីរប្រាប់ថាវាក៏ស័ក្តិសមនឹងកម្មវិធីរបស់អ្នកមានណាហើយនាងក៏ពាក់វាបានល្មមសមជាងឈុតពណ៌ផ្កាឈូកដែលនាងចង់បានទៅទៀតចេមីញ័រជើងស្ទើរតែឈានដើរមិនរួចសោះមិនថាប៉ុន្មានដងដែលត្រូវជួបគ្នាតែងតែបាត់បង់ទំនុកចិត្តចំពោះខ្លួនឯងទោះជាពេលនេះគេនិងនាងស្និទ្ធស្នាលគ្នាជាងមុនហើយគេក៏លាតត្រដាងពីទំនាក់ទំនងនោះឲ្យពិភពលោកបានដឹងតែនោះមិនមែនមានន័យថាតំណែងរបស់នាងមានលំនឹងនាងឈរកកែកកដោយមានកាមេរ៉ានៅក្នុងដៃតែវាមិនសូវស៊ីនឹងឈុតប៉ុន្មានសោះប៉ុន្តែព្រោះតែការងារទើបមិនអាចគេចវេះបានខណៈនោះក៏ក្រឡេកឃើញអ្នកកាសែតម្នាក់ដែលស្គាល់គ្នាតែនៅរោងពុំខុសគ្នាទើបនាងញញឹមដាក់ប៉ុន្តែពេលប្រងដាស់ទៅរកក៏ត្រូវស្រវាចាប់ដៃឆ្វេងនិងទាញឲ្យងាកទៅរកសប្បាយចិត្តណាស់ដែលនាងមក Lowell សឹងទៅទាញនាងទៅអោបទៅហើយបើមិនឃើញខ្សែភ្នែកឆ្នាឆ្នើមនោះបាញ់មករកគឺខ្ញុំមកធ្វើការ Jamie ងក់ក្បាលជាសញ្ញាប្រាប់ឲ្យគេប្រឡែងដៃនាងដោយសារតែពេលនេះពួកគេខ្លាចជាចំណីភ្នែកអ្នកដទៃទៅហើយ Lowell ធ្វើសម្លេងងឹសនៅចុងច្រមុះព្រមទាំងប្រឡែងដៃរបស់នាងតែក៏ឆ្លៀតកេងចំណេញដោយការអោនទឹកសប្រាប់ថាពេលចប់ការងារគេនឹងជូននាងទៅខុនដូហើយនឹងដាក់ទោសបើនាងហ៊ានលួចត្រឡប់ទៅវិញមុនដោយការសម្រុកទៅដល់កន្លែងបន្ទាប់មកក៏បង្ខំចិត្តដើរចេញទៅធ្វើដូចមិនស្គាល់គ្នាតាមដែលនាងត្រូវការនោះ Lowell លួចសរសើរក្នុងចិត្តថាថ្ងៃនេះជាមីស្អាតដូចជាទេពធីតាឈុតក្រហមរបស់នាងធ្វើឲ្យគេតាក់ភ្នែកហៅថាស្រឡាំងកាំងតែម្ដងដូចជាលើកដំបូងដែលបានជួបនាងពេលចប់កម្មវិធី Lowell ជូនដំណើរបងប្អូនឡើងយន្តហោះត្រឡប់ទៅអាមេរិកវិញបន្ទាប់មកក៏បញ្ជា Lamborghini ជូន Jamie ទៅខុនដូរបស់នាងតាមការសន្យានោះលើកនេះមនុស្សជំនិតនៅអង្គរៈត្រូវហាមតាមជាដាច់ខាតដែលគេឲ្យហេតុផលថាមានតែមនុស្សល្ងងប៉ុណ្ណោះដែលហ៊ានលបប្រហារគេនៅក្នុងពេលវេលាប្រដេញគ្នាទាំងដែលខ្លួនឯងត្រូវកំទេចអស់រលីងកាលពីលើកមុននោះជូនត្រឹមនឹងបានហើយណា
នាងក្រមុំញញើសពេលឃើញទឹកមុខអត់សង្ឃឹមរបស់គេចេមីដាក់កាមេរ៉ានិងកាបូបសម្រាប់ចូលរួមកម្មវិធីទៅលើឥដ្ឋលើកដៃទាំងពីរច្រត់ចង្កេះខ្សែភ្នែកមានពន្លឺផ្លេកៗនៃការពេញចិត្តបូនមាត់បូនកឲ្យគេដើរទៅចណ្ដាលយន្តវិញតែលវែលមិនព្រមចេញងាយៗនោះទេបើកទ្វារសិនឲ្យខ្ញុំជឿជាក់សិនថានាងចូលបន្ទប់ដោយសុវត្ថិភាពស្នេហ៍នេះប្រើមិនបានផលទៀតនោះទេចេមីញញឹមចុងមាត់ហើយក៏ឈោកមុខឈោកមាត់អស់សំណោចដាក់លេះដែលស្ដាប់មិនចូលត្រចៀករបស់គេនោះខ្ញុំគ្មានសត្រូវដូចជាលោកនោះទេនាងប្រាប់ព្រមទាំងដើរទៅជិតទ្វារលវែលមានអារម្មណ៍អាម៉ាស់មុខយ៉ាងខ្លាំងពេលត្រូវបែងជើងគេខំហាមកូនចៅមកតាមព្រោះថាមកដេកនៅទីនេះជាមួយអ្នកដែលចិត្តប្រាថ្នាតែត្រឡប់ទៅវិញដៃទទេមិនបានទាំងស្នេហាមិនបានទាំងសេចក្តីសុខតោះត្រង់ថាមនុស្សល្បិចច្រើនតែងតែរវាពេលក្រឡេកមើលឥដ្ឋត្រូវពន្លឺប៉ារ៉នដែលបិទកាបូបបាញ់ចំភ្នែកដៃលឿនដោយខួរក្បាលស្រវាយយកកាបូបនោះហើយលើកផុតក្បាលដើម្បីមិនឲ្យនាងដណ្ដើមបានចេមីក្តាប់ដៃដំថ្ងាសខ្លួនឯងតិចតិចតែភ្លីភ្លើគិតថាអាចបញ្ជាឲ្យគេត្រឡប់ទៅផ្ទះវិញបានសម្រេចបើកទ្វារទៅលវែលក្រវីកាបូបដាក់អ្នកដែលកំពុងអង្គុយចောင်းហោងនោះឃើញបែបនោះនាងក៏សង្គ្រប់ចាប់ប៉ុន្តែចាប់មិនបានហើយលទ្ធផលចុងក្រោយនាងក៏ព្រមចោះចាញ់ពេលបិសាចមិនព្រមទៅណាថែមទាំងអង្គុយចောင်းហោងកំពុងរងចាំនឹងធ្វើក្បាលងែកងក់សើចខឹកខឹកដល់មានអារម្មណ៍ល្អទៀតចេមីងូក្បាលជាការយល់ព្រមឲ្យទៅរួចពីដៃហើយស្រវាយកកាបូបយកកូនសាវនិងខីកាតបើកបន្ទប់ឲ្យអ្នកខ្លះដើរហួចឲ្យរំភើយចូលភ្លើងនៅកណ្ដាលបន្ទប់ភ្លឺឲ្យស្វ័យប្រវ័ញ្ចពេលដែលសខីកាតចេមីបិទទ្វារបន្ទប់ហើយដើរចូលផ្ទះបាយបើកទូទឹកករកទឹកត្រជាក់ផឹកបន្ទាប់មកក៏ងាកទៅសម្លក់សម្លឹងអ្នកដែលកំពុងតែពិនិត្យបន្ទប់គេធ្លាប់ចូលបន្ទប់នេះហើយនៅពិនិត្យរកស្អីទៀតឬខ្លាចថានាងបង្កប់អាវុធកំណាចទុកប្រឡាយជីវិតរបស់គេនោះនាងពេលឃើញថាភ្នែករបស់គេសម្លឹងមើលតុវែងដែលមានបែកផ្កាក្រៀមនិងកាដូជាច្រើនដែលមិនទាន់បើកខ្ញុំមិនទាន់មានពេលបើកវាតែប៉ុណ្ណោះនាងបដិសេធទាំងនៃការពិតទៅមិនចង់បើកទៅវិញទេហើយងាកទៅរករបស់ញ៉ាំព្រោះក្នុងកម្មវិធីជប់លៀងរបស់អ្នកមានមិនហ៊ានញ៉ាំច្រើននោះទេត្រូវរក្សារូបភាពទាំងដែលឃ្លានស្ទើរដាច់ពោះវៀនក៏ត្រូវទៅលេបទឹកមាត់នាងគិតបណ្ដាញញឹមញញែមបណ្ដាតែក៏ត្រូវភ្ញាក់ក្រញ៉ាញពេលដែលត្រូវអោបរឹតចង្កេះពីខាងក្រោយនោះអូយឡូវែលអ្នកដែលឃ្លានឡើងចង់ព្រិលភ្នែកចាប់បេះដៃរបស់គេចេញហើយងាកទៅសម្លក់សម្លឹងយើងមិនទាន់បានសម្ភាសគ្នាផងអ្នកកំឡោះប្រាប់ដោយចិត្តទូលាយតែគូឲ្យជ្រេញនៅក្នុងអារម្មណ៍របស់ចេមីតាមធម្មតាសុំសម្ភាសពេលណាក៏ត្រូវបណ្ដេញចេញមិនបាច់ទេណាខ្ញុំបានរកពីកម្មវិធីច្រើនមកហើយនាងប្រាប់ព្រមទាំងលោកដៃយកកាំបិតស្រួយដើម្បីចិតផ្លែឈើតែខ្ញុំចង់ឲ្យនាងសម្ភាសគេវិទៅលោតសង្គ្រប់នាងលើក3ទៅហើយបើក្នុងដៃនាងគ្មានកាំបិតស្រួយរលែមនោះហាមចូលមកចិត្តណាមិនអញ្ចឹងចាក់ឲ្យងាប់មនុស្សរបស់លោកក៏មិនអាចជួយបានដែរគ្មានអ្នកណាជួយទាន់នោះទេខ្សែភ្នែករបស់នាងគ្មានការលេងសើចសោះនាងចាញ់គេច្រើនដងមកហើយព្រោះមិនបានប្រយ័ត្នខ្លួនតែលើកនេះគុំស្មានថាសមបំណងនោះឡូវែលមើលស្រីចិត្តដាច់ដោយខ្សែភ្នែកក្តៅគគុកតោះត្រង់វាមិនមែនជាកំហឹងដែលមានចំពោះស្រីចិត្តអាក្រក់តែជាកម្ដៅដែលកើតឡើងដោយចិត្តត្រជាក់ខ្សែភ្នែកមុតស្រួយសម្លឹងមើលកាំបិតមុតស្រួយដែលคล้ายជាមច្ចុរាជចង់ផ្ដាច់យកជីវិតរបស់គេមិនព្រេចខ្ញុំធ្លាប់ប្រាប់នាងហើយតាថានាងសម្លាប់ខ្ញុំគ្រប់ពេលដែលយើងនៅលើគ្រែជាមួយគ្នា
Lowell ចេមីញ័រខ្លួនស្រែកកំហកដាក់គេដោយការមិនពេញចិត្តដែលគេចូលចិត្តនិយាយស្ដីបែបនេះគេគិតថានាងមិនចេះអៀនទេឬយ៉ាងម៉េចពេលគេយករឿងអស់ទាំងនេះមកនិយាយនោះហើយពេលនេះខ្ញុំក៏ចង់ឲ្យនាងសម្លាប់ផងដែរគេញញឹមបុរសខូខើទៅជាទុនភ្លុននឹងមើលនាងឲ្យក្តីស្រឡាញ់បន្ទាប់មកក៏លូកដៃទៅក្រសោបដៃឆ្វេងរបស់នាងខណៈដែលដៃស្ដាំកាន់កំបិតជ្រើសរើសទៅថាចង់ចាក់ត្រង់ណានោះលេងដៃខ្ញុំ Lowell មិនធ្វើតាមតម្រូវការរបស់នាងសោះព្រោះពេលប្រឡែងដៃឆ្វេងរបស់នាងឲ្យមានសេរីភាពហើយបែរជាស្រវាចាប់កដៃស្ដាំហើយចងកំបិតមុតស្រួចនោះភ្ជុងចំដើមទ្រូងខាងឆ្វេងរបស់គេចំណែកដៃម្ខាងទៀតចាប់ដងកំបិតគេប្រុងប្រយ័ត្នជានិច្ចព្រោះត្រូវការលោចិត្តអ្នកខ្លះគេបង្គាប់ឲ្យនាងសង្កត់ចងកំបិតនិងដើមទ្រូងរបស់គេបំណងឲ្យវាធ្លុះសាច់ហើយបើនាងហ៊ានគេក៏សុកចិត្តឲ្យវាចាក់ដាច់តងបេះដូងតែម្ដងទៅជេមីស្លេកមុខខាបំពង់កដៃញ័រទៅត្រឹកស្ទើរតែចាប់កំបិតមិនជាប់សោះឯបេះដូងក៏លោតញាប់និងឈឺដល់ថ្នាក់ចង់កំចាយវាចេញជាទឹកភ្នែកគេចិត្តខ្លាំងណាស់ព្រមឲ្យនាងចាក់ទម្លុះបេះដូងតែនាងគ្មានចេតនាធ្វើបាបគេគ្រាន់តែគំរាមតែប៉ុណ្ណោះតោះត្រង់គេលេងមែនទែននោះឯងធ្វើឲ្យនាងសម្រេចចិត្តប្រឡែងដៃពីកំបិតដែលមានដៃរបស់គេចាប់កដៃរបស់នាងជាប់ហើយពេលនេះកំបិតនោះក៏ធ្លាក់ទៅនៅក្នុងដៃរបស់ Lowell ទើបគេបោះវាចោលហើយលើក3នាងភ្លាមនាងចាញ់ហើយណាស្រីស្អាតអ្នកចាញ់ត្រូវតែសងឲ្យអស់ពីខ្លួនមែនហើយនាងចាញ់ចិត្តខ្លួនឯងណានាងញញឹមសោកសៅជ្រក់មុខនឹងដើមទ្រូងធំទូលាយនោះដៃអោបករឹងមាំព្រមចោះចាញ់បេះដូងរបស់ខ្លួនឯងនាងសួរខ្លួនឯងម្ដងហើយម្ដងទៀតថាស្អប់ប្រុសម្នាក់នេះខ្លាំងប៉ុណ្ណាចម្លើយដែលទទួលបាននាងស្អប់គេក៏ពិតមែនតែមិនដូចបេះដូងដែលត្រូវការគេតែម្នាក់គត់ប្រាថ្នាគេតែម្នាក់គត់ហើយព្រមធ្វើជាទេសកលរបស់គេតែម្នាក់គត់នៅអត្រាតយប់នោះជេមីត្រូវអូសសង្ខាចូលផ្ទះបាយដើម្បីរកអ្វីដាក់ពោះបន្ទាប់ពីត្រូវមនុស្សកំហូចស្រូបយកថាមពលអស់ពីខ្លួនអស់គេនៅតែដេកឲ្យរំភើយក្នុងភួយក្រាស់ខណៈដែលនាងឃ្លានស្ទើរសន្លប់ពេលនេះនៅក្នុងទូទឹកកកមានស្អីក៏ត្រូវយកមកកនៅលើតុហើយត្រូវចាត់ការអស់រលីងឲ្យមិនខ្វល់ពីនរណាសោះបន្ទាប់មកនាងក៏ចូលបន្ទប់ដេកដោយរាងកាយមានកម្លាំងកំហែងពេញបឹបនាងក្រមុំវាឡើងគ្រែភ្នែកសម្លឹងមើលអ្នកដែលដេកផ្កាប់មុខដោយមុខមួយចំហៀងជ្រុបនឹងខ្នើយ Lowell ដេកដោយមិនដឹងសកម្មភាពរបស់នាងអ្វីបន្តិចសោះដែលសំខាន់នៅក្នុងភួយនោះគឺជារាងកាយនៅនគរនេះបើនាងចង់ចាត់ការគេគឺអាចសម្លាប់បានស្រួលសង្ស័យគេហត់នឿយព្រោះពិធីជប់លៀងត្រូវទទួលភ្ញៀវពន្លឺហើយត្រូវបបួលនាងហាត់ប្រាណនៅពេលយប់នឹងទើបជាពីគ្រុនដោយសារមុខរបួសនៅចង្គួយស្មាខាងឆ្វេងនាងលូកដៃទៅប៉ះចង្គួយស្មាដែលមានបងរោមរបួសពណ៌សហើយអូសវាទៅរកកញ្ចឹងកនាងទើបតែឃើញពេញភ្នែកថាកញ្ចឹងករបស់ Lowell មានសាក់រូបលលាក្បាលនិងនាគមុននេះធ្លាប់ឃើញមួយផ្លែតតែពេលដែលគេរលាស់ខោអាវចោលឲ្យនាងដេកដង្ហក់ខ្យល់នៅលើគ្រែជេមីញញឹមនឹងប្រូខ្លួនដេកផ្អៀងមើលមុខសង្ហាននោះខណៈនោះអ្នកដែលដេកលក់ដូចងាប់ក៏ភ្ញាក់នឹងខ្លួនគេបើកភ្នែកព្រឹមមើលនិងញញឹមពព្រាយដែរហើយក៏ស្រវាទាញនាងទៅអោបជាប់នឹងដើមទ្រូងសង្កត់បបោមាត់និងសៀតផ្កានិយាយពាក្យថារាត្រីសួស្តីជាលើកទី2បន្ទាប់មកពួកគេក៏លងលក់យ៉ាងមានសេចក្តីសុខណាស់ថ្ងៃថ្មីមេឃរៀងខ្ពស់បន្តិចជេមីភ្ញាក់ដឹងខ្លួនឃើញថាដេកនៅលើគ្រែតែម្នាក់ឯងវាគួរឲ្យតូចចិត្ត
ដែលគេតែចេញពីបន្ទប់មុនពេលដែលនាងភ្ញាក់គេធ្វើដូចជានាងជាស្រីលក់ខ្លួនពេលសំបំណងហើយក៏ចាក់ចេញទៅដោយទុកសែកឲ្យមើលលេងជាការកំសាន្តនោះនាងគិតព្រមទាំងដកដង្ហើមធំបន្ទាប់មកក៏ទាញភួយចេញប៉ុន្តែពន្លឺផ្លេកដែលចាំងចូលភ្នែកនោះធ្វើឲ្យនាងចងចិញ្ចើមលើកដៃខ្លួនឯងមើលភ្លាមនោះនាងក៏បើកភ្នែកធំចិញ្ចៀនពេជ្រនៅនឹងម្រាមដៃនាងខាងឆ្វេងវាចាំងពន្លឺចាក់ភ្នែកតែម្ដងហើយនេះលោកត្រូវការប្រាប់អ្វីទៅចង់ប្រាប់ថាខ្ញុំជាគូបណ្ដាលថ្មីឬថាគិតជ្រៅជាងនោះទៅទៀតនាងអង្អែត្បូងចិញ្ចៀនដែលធ្វើពីពេជ្រតម្លៃថ្លៃហើយក៏សម្លឹងមើលវាមិនដាក់ភ្នែកសោះគេបំពាក់ចិញ្ចៀនឲ្យត្រូវម្រាមឬក៏ម្រាមនេះវាពាក់បានល្មមមនុស្សប្រុសម្នាក់នេះចូលចិត្តធ្វើអ្វីប្លែកជារឿយតោះត្រង់មួយយ៉ាងគឺមិនចេះនិយាយហើយមិនក៏លោកមិននិយាយត្រង់ទៅថាឲ្យខ្ញុំមានឋានៈអ្វីស្រីកំណាន់ស្រីលួចលាក់ឬក៏ប្រពន្ធដែលចង់រៀបការជាមួយនោះនាងនិយាយរអ៊ូដាក់ខ្លួនឯងមួយសន្ទុះធំមនុស្សស្រីភាគច្រើនមានបំណងធ្វើជាភរិយារបស់គេតែ Lowell ធ្វើដូចស្រីអស់ទាំងនោះក៏មិនស័ក្តិសមនឹងខ្លួនឯងសោះបើអញ្ចឹងនាងក៏ប្រហែលមិនអាចជ្រៀតចូលទៅយកតំណែងជាប្រពន្ធបានតែហេតុអ្វីបានជាគេចូលចិត្តបង្ហាញឲ្យអ្នកដទៃឃើញពីទំនាក់ទំនងរវាងគេនិងនាងណាឆ្កួតមែនដោយគេនេះឬចង់បាននាងជាប្រពន្ធស្របច្បាប់គិតផ្ដេសផ្ដាស់ហើយណាចិញ្ចៀននេះគ្រាន់តែជារង្វាន់លងចិត្តសម្រាប់អ្នកចាញ់នាងតវ៉ាភាពភ្លើតភ្លើនរបស់ខ្លួនឯងភ្លាមយប់មិញនាងចាញ់យ៉ាងអាម៉ាស់តែម្ដងចាញ់បេះដូងខ្លួនឯងចាញ់មនុស្សកំហូតនិងចាញ់ខ្សែភ្នែកស្រទន់បូករួមល្បិចស្នៀតលើក្រេដ៏ក្តៅកគុករបស់គេសរុបទៅមិនថាគេកាឡាខ្លួនជារាជបុត្រឬក៏បិសាចក៏នាងព្រមស្ងំនៅក្នុងរង្វង់ដៃរបស់គេដោយការពេញចិត្តពេញថ្លើមប៉ុន្តែមួយដង្ហើមក្រោយមកក៏ស្ទុះចុះពីលើក្រេបើកភ្នែកធំម្ដងទៀតព្រះអើយខ្ញុំភ្លេចរឿងសំខាន់កុំឲ្យសោះណាខ្ញុំប្រហែលជាមិនសោយដល់ថ្នាក់នឹងនោះទេគេការពារខ្លួនឯងគ្រប់ពេលតានាងមិនសូវជឿជាក់ប៉ុន្មានថាគេការពារខ្លួនឯងគ្រប់ពេលព្រោះស្ថានភាពខ្លះកើតឡើងដោយគ្មាននរណាគ្រប់គ្រងតន់គេដាក់របស់អស់ទាំងនោះជាប់ខ្លួនគ្រប់ពេលឬពូកែត្រៀមមែនណោះគិតហើយក៏ខឹងប៉ុន្តែពេលគិតម្ដងទៀតមនុស្សដូចគេមិនព្រមឲ្យអ្នកណាយកអន្ទាក់មកចងកជាដាច់ខាតខណៈនោះក៏ភាវនានៅក្នុងចិត្តថាកុំឲ្យមានរឿងភ្លាំងភ្លាត់កើតឡើងទៀតទិន្នន័យនេះច្បាស់ហើយមែនដែរទេវ៉កខុស Lowell សួរសេចក្តីសរុបពីដៃស្ដាំបន្ទាប់ពីបានទទួលការរាយការណ៍រឿងដែលឲ្យទៅស៊ើបច្រើនថ្ងៃមកហើយនោះដោយការពិតបង្ហាញឲ្យឃើញបន្តិចម្ដងបាទតាមការសន្និដ្ឋានមូលដ្ឋានខ្ញុំថានាង Jamie គឺមិនពាក់ព័ន្ធនឹងព័ត៌មានដែលត្រូវបោះពុម្ពផ្សាយមុននេះនោះទេដែលមានហេតុការណ៍នេះវាអាចទៅរួចពីករណីគឺបើមិនមែនបុគ្គលិកដែលមានតួនាទីនេះគួរតែជា Lee Mei-ling ស្រីរបស់យ៉ាងរិនយេដែលតាក់ទងគ្នាលួចលាក់នោះវ៉កខសសរសេរឈ្មោះជនដែលពាក់ព័ន្ធទាំងអស់ចូលក្រដាស់ហើយដេញម្ដងមួយចុងក្រោយគេក៏គូររង្វង់ក្រហមលើឈ្មោះ Lee Mei-ling Lowell ងក់ក្បាលយល់ស្របព្រមទាំងអង្អែចង្ការរិះគិនបន្ទាប់មកក៏ស្រវាយកប៊ិចមកគូររង្វង់លើក្រដាស់ដែលគួរតែចាប់អារម្មណ៍សម្រាប់គេខ្ញុំថាគួរឲ្យចាប់អារម្មណ៍ទាំងពីរករណីហ្នឹងឯងគិតយ៉ាងម៉េចដែរប៉ៅឡូចវាយងាកទៅសួរដៃឆ្វេងដែលកំពុងតែឈ្ងោកមុខឈ្ងោកមាត់គូក្រាបដែលយកបានពីតួលេខនោះខ្ញុំថាអាក្រោយចំណុចសង្កេតគឺបើគ្មានទំនាក់ទំនងបែបនោះ
គឺមិនព្រមចុះទុនបើករោងពុំឲ្យតាមការស៊ើបលុយក្នុងកុងរបស់លីមេលីងក្នុងមួយខែវាច្រើននឹងមានចំនួនស្មើគ្នារាល់ខែមើលទៅដូចថ្លៃចិញ្ចឹមអញ្ចឹងប៉ៅឡូទាញក្រដាសមួយសំណុំមកដាក់នៅលើតុវាជាលំហូរសាច់ប្រាក់ក្នុងបញ្ជីរបស់លីមេលីងគ្មាននរណាចាប់អារម្មណ៍តួលេខចុងក្រោយតែដែលគួរឲ្យគិតគឺតួលេខចូលជារៀងរាល់ខែវាដូចគ្នានឹងទៀងពេលវេលាណាវាក៏ប្រហែលមិនស្មានថាយើងយកបានទិន្នន័យសម្ងាត់បែបនេះវាក៏ចូលចិត្តកោះកកាយទិន្នន័យរបស់ខ្ញុំផងដែរកៅភ្នែកមុតស្រួចជះពន្លឺខឹងសម្បាពេលនឹកដល់ពេលវេលាដែលយ៉ាងរិនជេធ្លាប់ប្រកាសថាគេជាកូនដែលត្រូវបំភ្លេចចោលអាមសៀននោះជាអ្នកកោះកកាយសម្រាមមោហាអន់ចរិតព្រោះទិន្នន័យអស់ទាំងនោះវាខុសពីការពិតមានចេតនាបំផ្លាញកេរ្តិ៍ឈ្មោះរបស់គេតែលទ្ធផលត្រូវអាម៉ាស់មុខខ្លួនឯងនេះគ្រាន់តែជាការសន្និដ្ឋានតែប៉ុណ្ណោះត្រូវរកផុសតាងច្បាស់ជាងនេះរួមទាំងហេតុការណ៍បាញ់ប្រហារនោះផងដែរវ៉ខតសរោពួកឯងទៅធ្វើការបន្តចុះថ្ងៃនេះចុះមើលរបៀបរៀបរយខ្ញុំចង់សម្រាប់ឡូវែលងើបឈរដល់អាយក្រូសេសំដិលនិងភ្នាក់កៅអីហើយដើរទៅរកសាឡុងគិតថាសង្ងំដេកមួយស្រឡេតតែព្រោះសម្លេងក្អកក្រហមរបស់ប៉ៅឡូទើបគេឈប់ដើរនិងងាកមុខទៅមើលដោយការសង្ស័យគឺខ្ញុំចង់បញ្ចេញយោបល់ផ្ទាល់ខ្លួនបន្តិចមិនជ្រាបថាលោកអនុញ្ញាតឬក៏អត់ទេក៏និយាយមកលោកស្រឡាញ់នៅនាងជេមីឬក៏អត់ផ្ដែផ្ដាស់ប៉ៅឡូអ្នកកំឡោះបដិសេធភ្លាមហើយសើចហឺដូចវាជារឿងកំ pl ែងណាស់ខ្ញុំគ្រាន់តែបារម្ភសុវត្ថិភាពរបស់នាងបើយ៉ាងរិនយេចូលចិត្តនាងហើយដឹងថានាងសែបគប់លោកនាងអាចនឹងមានគ្រោះថ្នាក់និយាយចប់ប៉ៅឡូក៏ងក់ក្បាលជាការលីចវាយនេះហើយដើរចេញពីបន្ទប់តាមដោយវ៉ខតដោយលួចសង្កេតអាកប្បកិរិយារបស់ចវាយដោយមិនជឿការបដិសេធនោះឡូវែលទៅជាគិតច្រើនចិញ្ចាមជ្រួញចូលគ្នាសម្ដីរបស់ប៉ៅឡូក៏មានហេតុផលគេភ្លេចគិតដល់រឿងនេះឲ្យឈឹងពេលនេះជេមីប្រើពេលវេលាភាគច្រើននៅជាមួយនឹងគេហើយនាងក៏មិនធ្លាប់និយាយពីយ៉ាងរិនយេទៀតដែរបើគ្រប់យ៉ាងដូចជាប៉ៅឡូសន្និដ្ឋានអ្នកដែលគួរឲ្យព្រួយបារម្ភបំផុតគឺមនុស្សស្រីដែលគេទៅតែបដិសេធថាមិនបានគិតស្អីទៅលើនាងសោះអ្នកកំឡោះទះមាត់ខ្លួនឯងគេឈួតហើយដែលឆ្លោយបែបនោះបើនាងបានលឺរឿងនឹងបញ្ចប់មិនស្អាតដែលយ៉ាប់យ៉ឺនជាងនោះជីវិតរបស់គេនឹងក្រៀមងាប់ដូចជាដើមឈើខ្វះទឹកជេមីអង្គុយកណ្ដោកណ្ដែងតែម្នាក់ឯងនៅហាងកាហ្វេមួយលើតុមានកាបូបកាមេរ៉ាកាបូបស្ពីនិងមួកនាងអង្គុយគូសថ្ពាល់ខ្លួនឯងដោយការសញ្ជឹងគិតថ្ងៃនេះគ្រប់គ្នាចូលធ្វើការរីករាយនឹងការងារតែនាងត្រូវមកអង្គុយធ្វើមុខជូរការពិតការបានសម្រាកគឺជារឿងល្អណាស់ប៉ុន្តែនាងទំនេរពីការងារដល់ទៅមួយខែទាំងអបសុកទាំងធុញមហាធុញមិត្តសម្លាញ់ទាំងពីរក៏រវល់នឹងតាមប្រមាញ់ហៃសូមាត់ដាច់ដែលលីមែនលីងប្រគល់ការងារឲ្យត្រូវមនុស្សព្រោះលាវសុងអ៊ីងនិងចាងម៉ៃលីសុទ្ធតែពពួកមាត់កន្ត្រៃហើយនេះទំនេរដល់ទៅមួយខែដល់ពេលចូលវិញក៏ចាំពេលសម្រាប់រដូវក្តៅទៀតសុំមិនសម្រាប់ក៏មិនបានមេធំនេះប្លែកចង់ធ្វើការបែរជាបញ្ជាឲ្យឈប់សម្រាប់តែគិតមើលម្ដងទៀតក៏ល្អមានពេលស៊ើបរកអ្នកដែលយកព័ត៌មានរបស់ Lowell នាងរអ៊ូរទាំហើយក៏គិតឃើញរឿងសំខាន់ទើបផ្ទាត់ម្រាមដៃលាន់ប៉ក់បន្ទាប់មកក៏ទាញប៊ិចមកកត់ត្រាក្នុងសៀវភៅពិចារណាដល់ហេតុការណ៍កាលពីខែមុនទោះចង់ភ្លេចអស់ទៅហើយសម្រាប់អ្នកដទៃតែសម្រាប់នាងចាំបានច្បាស់ណាស់ព្រោះអ្នករងគ្រោះគឺជានាងថ្ងៃនោះ
មានអ្នកណាខ្លះនៅម្ដុំនោះទៅនាងប្រើម្រាមដៃទាំង10ឆ្លីថ្ងាដេញទៅដល់សៀតផ្កាហើយមកបញ្ចប់ត្រង់ប្រជុំចិញ្ចើមតាមដែលចាំបានគឺមានអ្នកកាសែតផ្នែកនយោបាយ2នាក់ផ្នែកឧក្រិដ្ឋកម្មម្នាក់និងផ្នែកសិល្បៈ2នាក់ប៉ុន្តែពួកនោះគ្មានពិរុទ្ធអ្នកកាសែតផ្នែកនយោបាយនិងផ្នែកសិល្បៈក៏ត្រឡប់ទៅផ្ទះមុននាងដល់ទៅ1ម៉ោងឯអ្នកកាសែតផ្នែកឧក្រិដ្ឋកម្មក៏មមាញឹកនឹងការរកគ្នាទៅជួយយកព័ត៌មានខាងក្រៅសរុបទៅគឺគ្មានអ្នកណាបង្ហាញពិរុទ្ធឲ្យឃើញព្រោះនាងសង្កេត5នាក់នោះរហូតជួនកាលត្រូវស៊ើបយកព័ត៌មាននាងបាញ់មុខសញ្ញាទៅរក Lowell Marquez បើក្នុងករណីលុបរឿងប្រេឆារវាងអ្នកនៅក្នុងរោមពុំចេញគួរតែជារឿងប្រេឆារវាងអ្នកយកព័ត៌មាននិង Lowell ដូច្នេះហើយទើបនាងត្រូវធ្វើដំណើរទៅ Cafrote ដើម្បីស្វែងរកការពិតនោះនាងក្រមុំក្រសោបសក់ដាក់ក្នុងមួកស្រវាយកកាបូបស្ពីនិងកាបូបកាមេរ៉ាថ្ងៃនេះនាងស្លៀកខោកាប៊យពណ៌ស្លេកនិងពាក់អាវសេមីក្រឡាការ៉ូពណ៌ខៀវពាក់អាវយឺតពណ៌សពីខាងក្នុងពេលដែលមកដល់ Cafrote ថ្ងៃជ្រេណាទៅហើយនោះនាងក៏រកកន្លែងអង្គុយលេងធ្វើជាពិនិត្យកាមេរ៉ាផ្ដិតយករូបភាពដោយសម្លឹងមើលទៅជុំវិញនោះនឹងគិតថាមិនយូរទៀតនោះទេនាងនឹងឮពាក្យសុំទោសពី Lowell ហើយខណៈរងចាំថាមាននរណាស្គាល់គ្នាដើរចូល Cafrote ឬក៏អត់នាងក៏ភ្ជាប់ហេតុការណ៍អស់ទាំងនោះអ្នកខ្លះនៅរោងពុំអាចមកលេងល្បែងនៅទីនេះហើយក៏លេងអស់ពីខ្លួនទើបមានគំនុំក៏រកវិធីបំផ្លាញកេរ្តិ៍ឈ្មោះព្រោះគ្រប់គ្នាដឹងតែខ្ញុំយកព័ត៌មានរបស់ Lowell ពេលដែលខ្ញុំមិនយកព័ត៌មានទៅចុះទើបលួចយកការសន្និដ្ឋាននេះទំនោរមិនក៏ទើបតែនឹកឃើញទៅណោះនាងនិយាយរអ៊ូរអ៊ូយល់ថាហេតុអ្វីបានជាគិតតាមហេតុផលនេះមិនបាននោះមកពីមានបញ្ហាខួរក្បាលនិងចិត្តត្រូវរំខានដោយ Lowell Marquez នោះឯងនាងអង្គុយនៅក្រោមដើមឈើដែលដាក់តម្រៀបគ្នាជាជួរនៅមុខកាស៊ីណូទាញមួកបិទមុខបន្តិចពេលមានអង្គរៈមួយក្រុមដើរកាត់ចាំមិនយូរប៉ុន្មានមិនឃើញជនសង្ស័យដើរកាត់ទើបគិតថាមកពេលល្ងាចឬមិនចឹងក៏យប់ជ្រៅព្រោះចេញពីការងារហើយប៉ុន្តែខណៈដែលប្រងរៀបចំឲ្យបានត្រឡប់ទៅដេកចាំនៅខុនដូកន្ទុយភ្នែករលែកឃើញមនុស្សម្នាក់ដែលស្គាល់លីឡំនៅក្នុងចំណោមអ្នកលេងល្បែងនោះអេនោះគេមកធ្វើអ្វីនៅទីនេះឬLowellទិញមនុស្សចាស់រិនយ៉េមកនាងក្រមុំសង្ស័យចំពោះសកម្មភាពរបស់ម្នាក់នោះរួមទាំងម្ចាស់កាស៊ីណូមួយនេះផងដែរដោយសារបុគ្គលម្នាក់នោះមិនគួរណាមកដើរផ្ដេសផ្ដាសនៅអាណាចក្រនេះទើបមិនរងចាំយូរប្រមូលអីវ៉ាន់ដើរទៅតាមម្នាក់នោះភ្លាមអើយតាណាបាត់ហើយសង្ស័យតែព្រិលភ្នែកនាងលួចដើរតាមរហូតមកដល់អាគារមួយប្រុសម្នាក់នោះក៏បាត់ពីភ្នែកតែពេលដែលដើរចេញបែរជាបានឮសំឡេងមនុស្សនិយាយគ្នាទើបដើរលបលទៅរកប្រភពសំឡេងព្រោះបានឮឈ្មោះ Lowell Marquez នៅក្នុងការសន្ទនានោះ Jamie ដកដង្ហើមចូលឲ្យជ្រៅជ្រៅខ្លាចក៏ខ្លាចតែក៏បារម្ភពី Lowell នាងក្រមុំចង់ដឹងថាពួកនោះចង់ធ្វើអ្វីទៅទើបរកមើលកន្លែងដាក់ខ្លួនដោយនៅឲ្យស្ងៀមស្ងាត់បំផុតងាប់ហើយនេះគឺជារឿងប្រថុយគ្រោះថ្នាក់បំផុតនៅក្នុងជីវិតនាងផ្អៀងកយកត្រចៀកផ្អឹបនឹងជញ្ជាំងឈើចាស់ដើម្បីស្ដាប់ឲ្យបានច្បាស់ហើយក៏បើកភ្នែកធំធំមុខឡើងស្លេកលបសម្លាប់នាងក្រមុំរហ័សលើដៃបិទមាត់មិនឲ្យបញ្ចេញសម្លេងភ័យខ្លាចហើយស្ទើរតែអត់ដង្ហើមនៅត្រង់នោះបន្ទាប់មកក៏ដើរលបលបចេញពីកន្លែងដាក់ខ្លួនវាទៅចិត្តកន្លែងដែលពួកនោះឈរនិយាយគ្នាអាគារមួយនេះជារបស់ក្រុមហ៊ុនដែលរកស៊ីពាក់ព័ន្ធនឹងការនាំចេញហេតុអីក៏ពួកគេមកនិយាយគ្នានៅទីនេះឬថាម្ចាស់ជំនួយនោះសំគំនិតឬមិនអញ្ចឹងព្រោះថាថ្ងៃនេះជាថ្ងៃឈប់សម្រាក
បុគ្គលិកក៏ឈប់សម្រាកមិនចឹងនាងមិននឹងអាចចូលមកស្ដាប់រឿងរ៉ាវគ្រោះថ្នាក់នោះបានទៅនាងគិតដោយមានហេតុផលណាស់ហើយក៏ក្តាប់ដៃដាល់ស្មងជើងខ្លួនឯងពេលបានឮផែនការរបស់ពួកនោះកេងប្រាក់ភ្នាល់ឬលេងស្មោកគ្រកមែនតើវាជាបាក់ពួកអ្នកណាទៅនាងទ្រាំលេងបានទៀតហើយខួរក្បាលក៏នឹកឃើញរឿងមួយទើបទាញកាមេរ៉ាមកផ្ដិតយករូបភាពអស់ទាំងនោះដោយព្យាយាមអស់ពីសមត្ថភាពនៅក្នុងការប្រថុយជីវិតយកមកដោះដូរដើម្បីឲ្យបានរូបភាពដែលអាចយកទៅបញ្ជាក់ប្រាប់ Lowell បានJamie ទៅរក Lowell ភ្លាមបន្ទាប់ពីចេញពីអគារនោះដោយគ្មាននរណាចាប់បាននិងផ្ដិតរូបថតជាង30សន្លឹករួចរាល់ដែលការបង្ហាញខ្លួនរបស់នាងធ្វើឲ្យចវាយនិងកូនចៅងឿងឆ្ងល់ណាស់ដោយសារតែការតែងខ្លួនរបស់នាងខុសពីបុគ្គលិកលក្ខណៈរបស់នាងដោយមិនគួរឲ្យអភ័យខ្ញុំមិនគិតថានាងមកនោះទេ Lowell សម្លឹងនាងតាំងពីក្បាលដល់ចុងជើងហើយចងចិញ្ចើមដោយការមិនពេញចិត្តនិងងាកទៅនិយាយជាមួយមនុស្សចំណិតប៉ៅឡូចូលប្រជុំជំនួសខ្ញុំបន្តិចពណ៌ខុសឯងទៅជួយប៉ៅឡូទៅខ្ញុំសុំនិយាយត្រង់ណាលោក Lowell មានអ្នកកេងប្រវ័ញ្ចនៅក្នុងកាស៊ីណូលោកហើយដាក់ផែនការសម្រាប់លោកទៀតផង Jamie និយាយភ្លាមដោយមិនឲ្យខាតពេលសូម្បីតែ1វិនាទីសោះព្រោះបារម្ភពីគេណាស់ Walker និងប៉ៅឡូដែលដើរមិនទាន់ផុតទ្វារបន្ទប់ធ្វើការផងត្រូវងាកមកមើលនាងដោយទឹកមុខគួរឲ្យខ្លាចប៉ុន្តែមិនមែនខឹងនាងនោះទេទឹកមុខនោះវាកើតឡើងដោយសារពួកចង់លូកប្រមាត់ខ្លាទើប Lowell បាញ់ជាលើកទី2ពេលកូនចៅមិនព្រមដើរចេញពួកឯងទៅធ្វើតាមបញ្ជាខ្ញុំទៅខាងនេះទុកឲ្យខ្ញុំចាត់ការពេលដែលកូនចៅទាំងពីរនាក់ចេញទៅបាត់ Lowell ក៏ងើបចេញពីកៅអីដើរមករកនាងព្រមទាំងស្រវាចាប់ដើមដៃទាំងពីរនិងឆ្ងោកមកសួរដោយសម្លេងរឿងកំព្រឹសនាងយកស្អីមកនិយាយណាកុំប្រាប់ណាថាកំពុងតែរកគ្រោះថ្នាក់ដាក់ខ្លួនទៀតម្ដងទៀតហើយដែល Lowell ចង់ចាប់ស្រីម្នាក់នេះឃុំឃាំងក្នុងបន្ទប់ដេកដើម្បីកាត់បន្ថយគ្រោះថ្នាក់ដែលអាចកើតឡើងចំពោះនាងសំណាងប៉ុណ្ណាទៅដែលនាងចេញមកវិញបានថែមទាំងយកដំណឹងនោះមកប្រាប់គេទៀតផង Lowell មិនចង់គិតទេថាបើពួកនោះដឹងថាផែនការរបស់ខ្លួនធ្លាយតើពួកវានឹងឈួតយ៉ាងណាខ្ញុំគ្រាន់តែចង់រកអ្នកដែលយកព័ត៌មានរបស់លោកទៅបោះពុម្ពកាលពីលើកមុនតែប៉ុណ្ណោះហើយមិនក៏មករកនៅទីនេះគេទាញនាងទៅអង្គុយនៅលើសាឡុងបាញ់ខ្សែភ្នែកកាចដាក់តែវាបង្កប់ដោយភាពព្រួយបារម្ភណាស់គឺគិតថាពួកនោះអាចនឹងខឹងលោកនឹងអាចមកលេងនៅកាស៊ីណូមួយនេះសរុបទៅរឿងរបស់ខ្ញុំផ្អឹបទុកសិននេះជាផុសតាង Jamie យកស្រោមសម្បុត្រពណ៌ត្នោតចេញពីកាបូបស្ពាយហុចឲ្យគេដែលអ្នកកំឡោះក៏ចាក់ទៅលើតុហើយងាកមកសម្លឹងមើលមុខនាងដោយទឹកមុខប្រកបប្រជានិងទាញមុខដែលនាងពាក់ចេញដោយការខ្នើយចិត្តណាស់វាគ្រោះថ្នាក់ណាស់នាងមានដឹងខ្លួនដែរទេហ៎គ្មានចេតនាចង់ទៅស៊ើបនោះទេចៃដន្យគឺដើរកាត់ហើយត្រជាបានលើឈ្មោះលោកទើបដើរតាមពួកគេទៅការពិតទៅនាងឃើញមនុស្សចំណិតរបស់យ៉ាងរិនយៃនោះឯងតែពេលដើរតាមបែរជាមិនឃើញទើបគិតតែខ្លួនឯងព្រិលភ្នែកសម្រាប់ថាលោកមិនជឿខ្ញុំនិយាយទេមិនដែរទេសំឡេងរបស់នាងប្រែប្រួលវាមានភាពខ្វល់ខ្វាយចូលមកជំនួសបើគេចាប់សំឡេងនោះបានគឺជឿតែខ្ញុំមិនទាំងអស់នោះទេសរុបទៅខ្ញុំនឹងប្រយ័ត្នខ្លួននាងទៅចិត្តភ្លាមតែមួយរយៈនេះនាងទៅចិត្តនឹងគេញឹកញាប់ដល់ថ្នាក់ខ្លាចខ្លួនឯងខ្លាចជាមនុស្សរំអួយអាងអីយំអាងអីសម្រក់ទឹកភ្នែកតែក៏រហ័សសម្របទឹកមុខឲ្យធម្មតាវិញប្រមូលយករូបថតអស់ទាំងនោះញាត់ស្រោមសម្បុត្រហើយដាក់ចូលកាបូបវិញថ
មទាំងពើងទ្រូងដាក់គេទៀតផងលោកនៅតែគិតថាខ្ញុំជាបាក់ពួកយ៉ារិនយេហើយនេះជាផែនការបោកប្រាស់ក៏តាមចិត្តខំមកដាស់តឿនរូបអស់ទាំងនេះបើមិនចាប់អារម្មណ៍ក៏បោះវាចោលទៅនាងងើបឈរប្រុងនឹងដើរចេញទៅតែត្រូវគេស្រវាចាប់កដៃជាប់ហើយក្តោបថ្នមមិនមែនចឹងទេណាគេចង់អធិប្បាយតែបែរជាទាញនាងមកអោបនិងអោនថើបសៀតផ្កាពីខ្សឹលេងខ្ញុំនាងរើបំរះឈឺចិត្តដែលគេនៅតែចាត់ទុកនាងជាជនសង្ស័យគេល្ងងឬឈួតដែលគិតបែបនោះទុកនាងឡើងក្រេជាមួយគ្នាថើបគ្នាដេកនៅលើក្រេជាមួយគ្នាបាននាងជាមនុស្សរបស់យ៉ាងរិនយេមែននោះថ្មើរនេះ Lowell Marquez នៅសល់តែឈ្មោះក្នុងនេះតែប៉ុណ្ណោះនាងបារម្ភពីខ្ញុំខ្លាំងតែមែនទេប្រាប់ខ្ញុំឲ្យសប្បាយចិត្តបន្តិចមក Lowell អោនតដាក់ចង្កាលើក្បាលរបស់នាងខណៈដែលអង្អែលដៃរបស់នាងថ្នមដោយត្រូវការលួងលោមណាស់វាគឺជារឿងមនុស្សធម៌ដែលមាននៅក្នុងខ្លួនខ្ញុំដែលវាធ្វើការលើទូនាទីតែប៉ុណ្ណោះអ្នកដែលសង្ងំនៅក្រោមដើមទ្រូងរឹងមាំតបបែបនោះហើយថយមកអង្គុយត្រង់ខ្លួនសម្លឹងមើលភ្នែកមុតស្រួយរបស់គេចង់ស្វែងរកថាបេះដូងរបស់គេនៅត្រង់ណានៃរាងកាយនេះទើបគេឯងប្រាប់ថាគេគ្មានបេះដូងនោះប្រពន្ធបារម្ភពីប្តីមិនមែនរឿងដែលហៅថាមនុស្សធម៌នោះទេប៉ុន្តែជារឿងព្រួយបារម្ភរឿងក្តីស្រឡាញ់ខ្ញុំមិនបានស្រឡាញ់លោកនោះទេនាងក្រមុំបដិសេធទាំងថ្ពក្រហមងាងថែមទាំងអោនមុខជ្រប់បែបនេះតើនរណាគេជឿទៅថានាងមិនកុហកនោះ Lowell មិនថាអ្វីគេមើលម្រាមដៃនាងខាងឆ្វេងរបស់នាងបេះដូងក៏រីកមៀតណែនទ្រូងដោយសាររំភើបព្រោះថានាងនៅតែពាក់វាគេលួចខ្លាចថានាងដោះវាចោលដាក់ក្នុងទូលំអទុកឲ្យវាคล้ายជាចិញ្ចៀនធម្មតាមួយវងតែប៉ុណ្ណោះទាំងតែការពិតទៅវាជារបស់ដែលបញ្ជាក់ពីទំនាក់ទំនងរវាងគេនិងនាងចិញ្ចៀនដែលបញ្ជាក់ថានាងត្រូវតែព្រមបើកនាមត្រកូល Marquez ជាមួយនឹងគេក្នុងពេលឆាប់នេះអ្នកកំឡោះញញឹមនឹងគិតថាគួរប្រាប់ឲ្យនាងដឹងពីអារម្មណ៍ពិតរបស់ខ្លួនឯងប៉ុន្តែពេលហាមាត់ក៏មានអារម្មណ៍ថាដូចមានអ្វីមកចុកនឹងបំពង់កគេគិតនឹងដកដង្ហើមធំហើយស្រវាទាញដៃខាងឆ្វេងរបស់ Jamie មកថើបត្រង់ចិញ្ចៀនហាក់ដូចចង់ផ្ញើក្តីស្រឡាញ់ទាំងអស់លើរបស់មានតម្លៃនេះចិញ្ចៀននេះល្មមដៃនេះអរគុណដែលមិនដោះវាចេញវាស្អាតនិងថ្លៃនាងនិយាយដោយងាកមុខចេញដើម្បីលាក់ស្នាមញញឹមនោះតែមិនព្រមឲ្យគេយល់ថានាងពេញចិត្តចិញ្ចៀនមួយវងនេះទោះវាគ្មានតម្លៃសម្រាប់គេតែវាមានតម្លៃសម្រាប់នាងណាស់សម្រេចថាបារម្ភពីខ្ញុំទេអ្នកកំឡោះចាប់ស្មាទាំងសងខាងបង្គាប់ឲ្យងាកមកមើលមុខគេចំJamie ញញឹមនិងស្រវាអោបគេសង្ងំនៅក្នុងដើមទ្រូងរឹងមាំសង្កត់បបោមាត់លើបេះដូងជួនកាលមនុស្សយើងមិនបាច់ទប់អារម្មណ៍ពេកទេបើកវាខ្លះក៏មិនអីនោះដែរពេលបេះដូងទៀមទារាងកាយត្រូវទៅតបស្នងហើយខុសត្រង់ណាបើប្រាប់គេត្រង់ថាបារម្ភអស់ពីបេះដូងនិងពេលគិតថាគេនឹងមានគ្រោះថ្នាក់ដោយសារតែផែនការនេះទឹកភ្នែកក៏ហូរដោយមិនអាចហាមប្រាមបាននាងរឹតដៃអោបគេកាន់តណែនទៀតប្រមៀមុខនឹងដើមទ្រូងដែលជូរទឹកភ្នែកឲ្យនាងគ្របដំណក់មួយសន្ទុះទើបងើបចេញហើយ Lowell ក៏ជួយជូរទឹកភ្នែកឲ្យថ្នមលោកត្រូវប្រយ័ត្នខ្លួនឲ្យមែនតើណាមិនថាលោកជឿឬក៏មិនជឿក៏ដោយចុះលោកធ្លាប់ប្រាប់ថានឹងឲ្យអ្វីដែលខ្ញុំត្រូវការសរុបទៅខ្ញុំមិនត្រូវការទ្រព្យសម្បត្តិមាសប្រាក់តែសូមឲ្យលោកនេះមើលថែខ្លួនឯងត្រូវប្រុងប្រយ័ត្នខ្លួនកុំទុកចិត្តអ្នកណាផ្ដេសផ្ដាសគ្រោះថ្នាក់មាននៅជំនាញខ្លួនជានិច្ចពេលនេះខ្ញុំបារម្ភពីលោកJamie
បានតែធ្ងួយធ្ងរនៅក្នុងទ្រូងពេលត្រូវគ្រប់គ្រងបបោមាត់គេថើបបបោមាត់របស់នាងតាមទំនឹងចិត្តនិងថើបហាក់ដូចជាខានថើបយូយាខណៈដែលបាតដៃលើកមកក្រសោបថ្ពាល់នាងទាំងពីរនាងក្រមុំបិទភ្នែកព្រឹមបង្ហើបមាត់ឲ្យគេជ្រែកអណ្ដាតចូលមកនាងមិនតតាំងទៀតនោះទេព្រមទទួលយកការផ្អែមល្ហែមនេះដោយការពេញចិត្តពេញថ្លើមឡូវែលបញ្ឈប់ការថើបនេះទោះចង់ធ្វើលើសពីនេះព្រោះត្រូវទៅបំពេញភារកិច្ចមួយសិនតែអោនថើបបបោមាត់របស់នាងមួយខ្សើតហើយមួយខ្សើតទៀតទម្រាំដាច់ចិត្តហើយនិយាយខ្សឹបដាក់នាងដោយពាក្យពេចន៍ផ្អែមល្ហែមអរគុណផ្អែមយ៉ាងនេះខ្ញុំមិនព្រមស្លាប់នៅថ្ងៃនេះទេសូមដួសដងយកភាពផ្អែមល្ហែមពីប្រពន្ធឲ្យបានយូរមិនក៏និយាយដល់រឿងស្លាប់ខ្ញុំមិនចូលចិត្តនោះទេនាងត្រៀនដៃនឹងដើមទ្រូងរបស់គេលួសប្រលឹងត្រូវតែលួងប្រលឹងឈប់ទៅនាងយកម្រាមដៃចាក់ខ្ទង់ច្រមុះប្រុសត្រីកាននិងសម្លក់សម្លឹងហើយស្រែកអស់សម្លេងពេលត្រូវរុញឲ្យដួលទៅលើសាឡុងដែលមានគេទៅទ្របពីលើហើយបេសកកម្មនៃការញ៉ោះក៏ចាប់ផ្ដើមដោយឡូវែលចាក់ចង្កេះរបស់នាងធ្វើឲ្យជេមីស្រែកឮត្រហឹងពេញបន្ទប់ទឹកភ្នែកទឹកសម្បោរហូរសស្រាក់សម្លេងសើចរបស់នាងបន្តដោយសម្លេងសើចហឺរបស់គេនោះទម្រាំតែគេឈប់នាងក៏ដកដង្ហើមសឹងតែមិនតាន់សោះពេលដែលជូនជេមីឡើងឡានរួចរាល់ហើយឡូវែលក៏ឡើងទៅបន្ទប់ធ្វើការវិញដោយហៅអង្គរៈនិងមនុស្សចំណិតមកប្រជុំបន្ទាន់ដោយអូសដង្កូវក្នុងសាច់មកឆ្លេចយកការពិតហើយអាស្រ័យលើដៃស្ដាំរបស់គេថាចង់ដាក់ទោសបែបណានោះតាមពិតរូបថតដែលជេមីយកមកឲ្យមិនមែនថាគេមិនទុកចិត្តនោះទេគ្រាន់តែមិនចង់ឲ្យនាងពាក់ព័ន្ធនឹងរឿងគ្រោះថ្នាក់អស់ទាំងនេះគេមានភ្នែករវាដោយខ្លាមើលមួយផ្លែតក៏ដឹងថាមាននរណាខ្លះនៅក្នុងរូបថតអស់ទាំងនោះហើយជឿថាជេមីក៏សង្កេតឃើញទើបស្រវាយកវិញភ្លាមគេមិនដឹងទេថាយ៉ាងរិនជេមានគុណចំពោះនាងកម្រិតណាទើបស្មោះត្រង់ដល់ថ្នាក់ធ្វើឲ្យប្តីដូចគេត្រូវតូចចិត្តប៉ុន្តែគេមិនបានតូចចិត្តពេលផ្ដេសផ្ដាសនោះទេគេបារម្ភពីនាងកាន់តែខ្លាំងទៀតពេលមានការរាយការណ៍បន្ថែមថាមនុស្សរបស់យ៉ាងរិនជេតាមឃ្លាំមើលសកម្មភាពរបស់នាងគ្រប់ជំហានដោយសារតែការព្រួយបារម្ភនិងមិនត្រូវការឲ្យនាងរងគ្រោះជំនួសខ្លួនទើបគេបញ្ជាវ៉ខនឲ្យបញ្ជូនមនុស្សទៅការពារនាងមិនឲ្យបាត់ពីខ្សែភ្នែកបើយ៉ាងរិនជេចង់ធ្វើអ្វីមែននោះនឹងមានមនុស្សរបស់គេជាតបមុខការពារនាងចំណែកប៉ៅឡូមានយោបល់ថាយ៉ាងរិនជេអាចយកជេមីធ្វើជានុយឡូវែលខ្វល់ចិត្តដល់ថ្នាក់ផ្ដួលខ្លួនដេកកងថាតាមធម្មតាមិនថារឿងណាក៏អាចដោះស្រាយបានប៉ុន្តែពេលមានអ្នកដែលខ្លួនឯងស្រឡាញ់មកពាក់ព័ន្ធនោះការធ្វើអ្វីមួយគឺត្រូវតែថ្នមទឹកចិត្តនេះវ៉ខតពេលអាមសៀននោះខ្ជាអាចកំបាំងហើយឯងក៏បញ្ជូនវាធ្វើជាកាដូឲ្យយ៉ាងរំលែកផងខ្ញុំចង់មើលទឹកមុខរបស់វាពេលដែលដឹងថាផែនការរបស់វារលំនោះឡូវែលបញ្ជាដោយសម្លេងកាយខ្សែភ្នែកគួរឲ្យខ្លាចបន្ទាប់មកក៏ប្រែខ្លួនដេកបែរខ្នងដាក់មនុស្សចំណិតដោយខួរក្បាលនៅតែធ្វើការទៀតវ៉ខតនិងប៉ៅឡូមើលមុខគ្នាហើយក៏សើចញឹមនេះឬដែលចៅវាយប្រាប់ថាមិនបានស្រឡាញ់ជេមីផុសតាងនៅនឹងភ្នែកបែបនេះហើយនោះឡូវែលសម្រេចចិត្តមករកជេមីនៅខុនដូនិងចេញបញ្ជាឲ្យនាងរៀបចំអីវ៉ាន់ដើម្បីទៅនៅភូមិគ្រឹះរបស់គេធ្វើឲ្យនាងចេញផ្សាយតាមត្រចៀកតែម្ដងខ្ញុំមិនមែនជាអ្នកទោសទេណាខ្ញុំក៏មិនបានប្រាប់ថានាងជាអ្នកទោសនោះទេសំឡេងរបស់គេស្ដាប់ទៅដូចជាហត់នឿយគេព្យាយាមអធិប្បាយឲ្យនាងយល់តែនាងមិនព្រមយល់ជេមីញញឹមសោកសៅនិងសង្វ័យខ្លួនឯងដែលនៅតលងប្រុសម្នាក់នេះ
គេជាបិសាចដែលពូកែរកវិធីកំចាត់បេះដូងរបស់នាងណាសម្ដីនិងទង្វើរបស់លោកគឺវាខុសគ្នាណាការឲ្យមនុស្សរបស់លោកតាមខ្ញុំដូចជាស្រមោលខ្ញុំគួរតែមានមោទនភាពថានោះជាការបង្ហាញឲ្យឃើញពីការព្រួយបារម្ភមិនមែនតាមឆែកសកម្មភាពថាខ្ញុំទៅណាខ្លះតាក់ទងអ្នកណាខ្លះហើយដាក់ផែនការធ្វើអ្វីបែបនោះទេឬវិនិតិនោះនាងដឹងខ្លួនថាទឹកភ្នែកដែលប្រឹងទុកនៅខាងក្នុងវាក៏ចង់ហូរទើបងាកមុខចេញនឹងលើកដៃច្របាច់ច្រមុះហើយពេលសម្របអារម្មណ៍បានក៏ងាកមកសម្លក់សម្លឹងគេវិញពេលឃើញមុខនឹងភ្នែកក្រហមងាំងនោះឡូវែលដឹងថានាងកើតអីហើយមុនពេលដែលនាងដើរចូលបន្ទប់ដេកគេក៏និយាយដើម្បីឲ្យនាងយល់មិនអញ្ចឹងទេណាចេមីព្រោះថាវាចាំបាច់ដើម្បីបង្ការមិនឲ្យខ្ញុំលួចសម្លាប់លោកឬគេគូតែប្រាប់ថាបារម្ភសារភាពអារម្មណ៍នៅក្នុងចិត្តបញ្ហាតូចតាចអស់នេះនឹងមិនរំខានចិត្តទៀតតែប្រាប់បែបនេះនាងនឹងដឹងពីការព្រួយបារម្ភរបស់គេទេព្រោះដល់ថ្នាក់នេះតែហើយនាងនៅជឿថាគេចាត់ទុកនាងជាអ្នកខុសទាំងដែលគេស្រឡាញ់នាងស្ទើរដាច់ខ្យល់តែហើយថ្ងៃមួយនាងនឹងយល់ហើយគេដើរមកជិតតែនាងក៏ឈានជើងថយក្រោយហាក់ដូចជាខ្ពើមរអើបភ្នែកដៃសម្លឹងមើលមកនោះវាគ្មានភាពផ្អែមល្ហែមទើបគេញញឹមទាំងជូរចត់ឈឺបេះដូងពេលណាទើបនាងដឹងថាគេមិនបានចាត់ទុកនាងជាជនសង្ស័យការដែលមិននិយាយនោះមិនមែនថាគ្មានបេះដូងលោកមិនធ្លាប់ទុកចិត្តខ្ញុំរឿងរវាងយើងដែលកើតឡើងមិនបានធ្វើឲ្យលោកនេះបដូរគំនិតថាខ្ញុំមិនមែនជាអ្នកខុសនៅតែជឿថាខ្ញុំជាអ្នកចោះព័ត៌មាននោះអាមនុស្សចិត្តអាក្រក់នាងមិនខ្វល់ពីទឹកមុខនិងពន្លឺភ្នែកអង្វរករបស់គេសោះទើបវាដៃរបស់គេដែលលូកមករកបំណងទីនាងទៅអោបនិងចង្អុលមុខឲ្យការរករឿងមាត់ក៏ធ្វើអេចអូចនាងមិនមែនមនុស្សខ្វាក់ឬបាត់បង់ការចងចាំការត្រូវតាមដោយស្រមោលអន្តោតាមប្រាណមានឬដែលមិនដឹងនោះហើយមិនមែនតែមនុស្សរបស់ឡូវែលនៅមានមនុស្សរបស់យ៉ារិនយេមួយក្រុមទៀតពួកគេចាត់ទុកនាងជាស្អីទៅជាក្មេងពីមដៃឬយ៉ាងម៉េចទើបបានជាធ្វើបែបនេះដាក់នាងគិតបណ្ដាលេបភាពជូរចត់ចូលពោះបណ្ដាហើយបែរខ្លួនចូលបន្ទប់ដេកចំណែកអ្នកខ្លះចង់អង្គុយចាំឬចង់ត្រឡប់ទៅវិញក៏ស្រេចទៅចិត្តគេពេលនាងដើរទៅបន្ទប់ដេកឡូវែលក៏ងាកឆ្វេងងាកស្ដាំដោយចិត្តរីរែកណាស់បន្ទាប់មកក៏ស្រវាចាប់ដៃរបស់នាងទាញមកជិតដោយមិនបានអោបឬថើបតែខ្សឹបដាក់ត្រចៀកការដែលខ្ញុំនេះធ្វើបែបនេះព្រោះនាងជាមនុស្សសំខាន់នៅក្នុងជីវិតរបស់ខ្ញុំជាមនុស្សស្រីតែម្នាក់គត់ដែលមានឈ្មោះថាជាប្រពន្ធនៅអនាគតម៉ាក់របស់កូនខ្ញុំមិនព្រមទេបើនាងមានគ្រោះថ្នាក់សូម្បីតែមួយចុងក្រចកម្ចាស់ស្នេហ៍ឡូវែលធ្វើតាមបេះដូងប្រាថ្នាហើយគេមិនដឹងទេថានាងមានអារម្មណ៍បែបណាព្រោះមិនឃើញមុខប៉ុន្តែពេលនិយាយចប់គេក៏បែរខ្លួនដើរចេញពីបន្ទប់ទុកឲ្យនាងឈរភាំងបេះដូងក៏លូតញាប់ចេមីងាកខ្វាប់ទៅរកហាមាត់ប្រុងហៅតែយឺតពេលតែហើយពេលនាងរត់មកមើលក៏ឃើញតែភាពទទេស្អាតទើបដើរទៅអង្គុយទ្រចង្ការគិតច្រើននៅក្នុងបន្ទប់ប្រយោគនោះជាការសារភាពស្នេហ៍មិនដែរទេគេត្រូវការនាងដូចនាងត្រូវការគេចង់ឲ្យគេធ្វើជាផ្នែកមួយនៃជីវិតនិងបង្កើតក្រុមគ្រួសារជាមួយនឹងគ្នាដូច្នេះហើយនាងនឹងការពារគេឲ្យផុតពីគ្រោះថ្នាក់ដែលកំពុងទលូនចូលមកនេះនាងគិតហើយក៏ព្រមប្រឈមនឹងការពិតចាប់ពីពេលនេះទៅមិនថាលទ្ធផលចេញមកបែបណាតែវាក៏ល្អណាស់ដែលបានដឹងថានាងជាម្ចាស់ស្នេហ៍របស់ Lowell Marquez ភូមិគ្រឹះត្រកូលយ៉ាងជាភូមិគ្រឹះពណ៌ដីឥដ្ឋដែលសាងសង់នៅលើដីមានផ្ទៃក្រឡាធំទូលាយ
nơi chùmវិញផ្ទះមានដងអូដែលជាក្បួនហុងស៊ុយ Jamie រាប់មិនបានទេថាមកជន់ភូមិគ្រឹះនេះប៉ុន្មានដងទៅហើយទេនាងក្រមុំបិទពិភពខ្លួនឯងមិនព្រមរាប់ញាតនឹងមនុស្សត្រកូលនេះទោះជាពួកគេអាណិតស្រឡាញ់នាងយ៉ាងណាក៏ដោយចុះតាំងពីម្ដាយសម្រេចចិត្តរៀបការនឹងលោកម្ចាស់យ៉ាងឪពុករបស់យ៉ាងរិនយេនាងក៏សម្រេចចិត្តមករស់នៅតែម្នាក់ឯងនៅខុនដូនិងបដិសេធប្រាក់ដែលម្ដាយឲ្យព្រោះមរតកបានពីឪពុកបង្កើតទុកឲ្យគ្រប់គ្រាន់និងឲ្យនាងរស់នៅបានសុខស្រួលគ្មានអ្នកណាអាចឆែកមើលប្រវត្តិរបស់នាងបានលម្អិតព្រោះពួកគាត់មិនបានចុះសម្បត្តិអាពាហ៍ពិពាហ៍នឹងគ្នាឬក៏រៀបចំពិធីធំដុំគ្មានពិធីអ្វីស្មុគស្មាញថែមទាំងសម្រេចចិត្តទៅរស់នៅផ្ទះជីក្រុងកាត់ខ្លួនឯងពីសង្គមខាងក្រៅធ្វើជាមនុស្សធម្មតាធ្វើការក្នុងចំការផ្លែឈើរហូតដល់ពួកគាត់ទាំងពីរចាយឋានដោយរោគានិងចាយឋានបន្តបន្ទាប់គ្នាមិនដល់3ខែផងនោះនាងក្រមុំដកដង្ហើមចូលឲ្យជ្រៅជ្រៅហើយបក់ដៃហើយស្រីបំរើដែលដើរមកទទួលដើម្បីសួររកម្ចាស់ភូមិគ្រឹះពេលដឹងថាគេកំពុងតែហាត់ប្រាណនៅក្នុងសួនក៏ដើរទៅរកភ្លាមនិងសួរត្រង់ដោយមិនឲ្យខាតពេលមិនក៏ប្រើវិធីបែបនោះកុំចាត់ដៃគូប្រកួតប្រជែងទៅយ៉ាងរិនយេងាកមកមើលអ្នកសួរគេជាបុរសសង្ហាដោយសារជាកូនកាត់បីសាសគេញញឹមពព្រាយពេលឃើញប្អូនស្រីជាទីស្រឡាញ់មករកទោះនាងមិនរាប់គេជាញាតិក៏ដោយតែព្រោះមាននិស្ស័យនឹងនាងហើយឪពុករបស់គេសម្រេចចិត្តប្រើជីវិតដែលនៅសេសសល់ជាមួយម្ដាយរបស់នាងទៅពួកគេដូចជាបងប្អូនប៉ុន្តែគេក៏ចងចិញ្ចើមពេលដែលនាងហុចរូបថតមកឲ្យមើលពេញភ្នែកមិនក៏មានរូបថតអស់ទាំងនេះនាងលួចថតនៅម្ដុំនោះឬសំឡេងរបស់យ៉ារិនយេមានការមិនពេញចិត្តដែលនាងចូលមកពាក់ព័ន្ធនឹងរឿងរបស់ខ្លួនឯងតែទោះដូច្នោះក៏គេនៅតែធ្វើរឹកជាបងប្រុសល្អម្នាក់សើចញញឹមនិងអោបស្មានាំនាងដើរទៅអង្គុយនៅលើកៅអីវែងដំបងខ្ញុំឃើញមនុស្សរបស់បងខ្ញុំគិតថាខ្លួនឯងព្រិលភ្នែកប៉ុន្តែពេលដែលយករូបនេះទៅឲ្យលោវែលមើលទើបសង្កេតឃើញបងនៅមនុស្សចំណិតពូននៅកុនជញ្ជាំងនាងយករូបអស់ទាំងនេះឲ្យវាមើលអ្នកកំឡោះស្ទុះងើបពីកៅអីទឹកមុខផ្លាស់ប្ដូរទៅជាកំហឹងចិញ្ចាមជ្រួញចូលគ្នានឹងដើរទៅដើរមកបន្ទាប់មកក៏ទាញយករូបថតនោះពីដៃរបស់នាងអោនមើលឲ្យច្បាស់លាស់ហើយក៏ងក់ក្បាលផ្ងក់ផ្ងក់មិនក៏យកទៅឲ្យវាអញ្ចឹងវាជាសិទ្ធិរបស់ខ្ញុំនាងតបតដោយទឹកមុខមាំហើយវាថាយ៉ាងម៉េចទៅយ៉ាងរិនយេដាក់រូបអស់ទាំងនោះចុះហើយក៏សម្លឹងមើលប្អូនស្រីដែលងើយមកមើលមុខគេក៏មិនចាប់អារម្មណ៍ទើបខ្ញុំយកមកវិញព្រោះក្រឡេកឃើញបងនៅក្នុងរូបនេះដែរខ្ញុំមិនចូលចិត្តនោះទេដែលបងប្រើវិធីស្មោកគ្រោកបែបនេះមិនក៏មិនស៊ូនឹងមុខថែមទាំងបញ្ជាឲ្យមនុស្សរបស់ខ្លួនឯងលបខំគេទៀតនាងបារម្ភពីវាខ្លាំងឬវាគ្រាន់តែសង្ហាមានទ្រព្យពេលត្រលន់ហើយក៏តតចោលជឿខ្ញុំទៅកុំតាក់ទងមនុស្សដូចវាទៀតអីខ្ញុំបារម្ភពីនាងមិនចង់ឲ្យបងទឹកភ្នែកព្រោះប្រុសគ្មានបេះដូងជេមីមិនឆ្ងល់ទេដែលយ៉ាងរិនយេដឹងរឿងផ្ទាល់ខ្លួនរបស់នាងព្រោះថាពេលនេះទាំងមនុស្សរបស់ឡូវែលទាំងមនុស្សរបស់គេតាមមើលថាហាក់ដូចនាងជាប្រនាងគ្រប់ជំហានតែមិនថានាងសែបគប់ឬតាក់ទងអ្នកណាវាជាសិទ្ធិរបស់នាងមិនពាក់ព័ន្ធនឹងយ៉ាងរិនយេនោះទេគ្មានបេះដូងក៏ល្អជាងគ្មានគុណធម៌ជេមីយ៉ាងរិនយេអូដើមកនឹងក្តាប់ដៃយ៉ាងណែនណានេះជាលើកដំបូងដែលគេនឹងនាងប៉ះសម្ដីគ្នាតាមធម្មតាពួកគេក៏មិនសូវជួបគ្នាស្រាប់តែហើយដំបូងពេលដឹងពីមនុស្សចំណិតថាជេមីនិងឡូវែលសាបគប់គ្នាគេក៏អន្ទះអន្ទែងខ្លាចថានាងស្រក់ទឹកភ្នែកព្រោះមនុស្សប្រុសគ្មានបេះដូងម្នាក់នោះទើបបញ្ជាឲ្យកូនចៅតាមការពារនិងរកវិធីរារាំងមិនឲ្យពីអ្នកនោះបានជួបគ្នាកុំហាមមិនឲ្យខ្ញុំស្រឡាញ់គេនោះព្រោះអី
ខ្ញុំស្រឡាញ់គេទៅហើយបើគេជាអ្នកត្រូវខ្ញុំក៏រីករាយនៅខាងគេនិយាយចប់នាងក៏បែរខ្លួនដើរចេញទៅដោយទូករូបថនអស់ទាំងនោះឲ្យចង្រៃយោអាឡូវេឯងធ្វើឲ្យប្អូនស្រីយើងលប់សតិអស់ទៅហើយនេះយ៉ាងរញ្ញេក្តៅក្រហាយភ្នែកពណ៌ខ្មៅតាមមើលខ្នងតូចស្ដៅរបស់អ្នកដែលគេឲ្យឋានៈជាប្អូនស្រីជាសមាជិកគ្រួសារគេមានបំណងល្អនិងស្រឡាញ់នាងដោយប្អូនបង្កើតតែនាងកំពុងដើរផ្លូវខុសហើយចុងក្រោយអ្នកដែលត្រូវស្ដាយក្រោយគ្មានអ្នកណាក្រៅពីនាងព្រោះថា Lowell Marquez ជាមនុស្សប្រុសគ្មានបេះដូងគ្មានស្នេហានោះទេ